listening to Radio Free Asia. The following program is in Khmer. Nǐ chi càm bì tiệp xáy bát chiu a zì sợi. Nǐ chi càm bì tiệp xáy rụ bát bát chiu a zì sợi chiết tiệp xá khải. Bát chiu a zì sợi sôm sa cùm lục nè niêng tèng ó. Pi rát thê ni Washington, nay Sa Rát Amrit. Pi rát thê ni Washington, chấm bát miền rất sôm chấm bìp xúa luôn nè niêng cả nhà. Pi mình đã sắp đặt tèng ó chiết tì mệt rầy. Chấm bát tăng sa rát đá, cơ sôm chấm bìp xúa luôn nè niêng cả nhà. Tèng ó chiết tì cơ rụp rập an. យើងខ្ញុំសូមជូនកម្មវិធីផ្សាយសម្រាប់ព្រឹកថ្ងៃច័ន្ទ13កើតខែមិថុនឆ្នាំរកានុពស័កពុទ្ធសករាជ2516ដែលត្រូវនឹងថ្ងៃទី29ខែមករាគ្រិស្តសករាជ2018ជាដំបូងនេះសូមអញ្ជើញលោកអ្នកស្ដាប់ព័ត៌មានប្រចាំថ្ងៃ សមាគមខ្មែរក្រោមថាប៉ូលីសអន្តោប្រវេសន៍អាចច្រឡំខ្មែរក្រោមថាជាវៀតណាមហើយបញ្ជូនទៅវៀតណាមវិញ អង្គការខ្មែរក្រោមទទួលឲ្យរដ្ឋាភិបាលកម្ពុជាស្នើទៅវៀតណាមបើកសាលាបង្រៀនអក្សរសាស្ត្រខ្មែរដល់ពលរដ្ឋខ្មែរកម្ពុជាក្រោមអ្នកធ្វើការងារផ្នែកសង្គមនៅតែមិនទាន់មានចំណឿទៅលើការអនុវត្តបទបញ្ជាឲ្យចាប់ឡានពាក់ស្លាកលេខខមឬណូបខុសច្បាប់ពលរដ្ឋជាង200គ្រួសារប្រមូលផ្ដុំគ្នានៅស្នងការប៉ូលីសខេត្តសៀមរាបឲ្យជួយអន្តរាគមន៍ករណីចាញ់បោកក្រុមហ៊ុន EBC រួមនឹងព័ត៌មានមួយចំនួនទៀតបាទជាបន្តទៅទៀតនេះខ្ញុំបាទតាំងសារដាសូមជូនព័ត៌មានពុស្ដារដ្ឋាភិបាលកម្ពុជាបានស្នើឲ្យរដ្ឋាភិបាលនៃប្រទេសឥណ្ឌាបញ្ជូនអ្នកអង្កេតការណ៍បោះឆ្នោតមកកម្ពុជាលោកហ៊ុនសែនបានសរសេរនៅលើទំព័រ Facebook របស់លោកថារដ្ឋាភិបាលកម្ពុជាបានស្នើឲ្យប្រទេសឥណ្ឌាបញ្ជូនអ្នកអង្កេតការណ៍បោះឆ្នោតរបស់ខ្លួនទៅពិនិត្យនិងតាមដានអំពីការបោះឆ្នោតនៅកម្ពុជានៅថ្ងៃទី 29ខែកក្កដាឆ្នាំ2018មកនេះដោយសារតែឥណ្ឌាជាប្រទេសប្រជាធិបតេយ្យដ៏ធំមួយដែលអាចវាយតម្លៃបានអំពីការបោះឆ្នោតនៅកម្ពុជាអំពីភាពសេរីត្រឹមត្រូវនិងយុត្តិធម៌ក្នុងពេលបោះឆ្នោតខាងមុខ ការស្នើរបស់លោកហ៊ុនសែនធ្វើឡើងនៅក្នុងកិច្ចពិភាក្សាជាមួយអ្នកស្រីឈូស្មាស្វារ៉ាច់រដ្ឋមន្ត្រីក្រសួងការបរទេសឥណ្ឌាកាលពីថ្ងៃទី27ខែមករាកន្លងទៅនេះក៏លោកហ៊ុនសែនក៏ធ្លាប់បានទិញចំនួនLikeដ៏ច្រើនសន្ធឹកសន្ធាប់ពីប្រទេសឥណ្ឌាដែរដើម្បីបង្ហាញសាធារណជនថាលោកមានការគាំទ្រខ្លាំងពីក្រុមអ្នកប្រើប្រាស់បណ្ដាញសង្គម Facebook ក្រោយពីការទិញចំនួនLikeដ៏ច្រើនសន្ធឹកសន្ធាប់នេះរួចមកនៅខែមេសាឆ្នាំ2016លោកហ៊ុនសែនបានប្រកាសតែងតាំងខ្លួនជាអធិរាជ Facebook ហើយនៅពេលនោះ លោករំពឹងថានឹងមានចំនួនឡែកនៅលើFacebookរបស់លោកកើនឡើងដល់4លាននាក់ពាក់ព័ន្ធទៅនឹងការស្វែងរកភាពស្របច្បាប់នៃការបោះឆ្នោតជាតិនៅខែកក្កដាខាងមុខនេះប្រទេសចិនជាប្រទេសកុម្មុយនីស្តគ្មានបទពិសោធន៍ក្នុងការបោះឆ្នោតបន្តិចណាសោះនោះបានសន្យាថានឹងបញ្ជូនក្រុមអ្នកអង្កេតការណ៍បោះឆ្នោតរបស់ខ្លួនមកកម្ពុជាហើយដែលមន្ត្រីជាន់ខ្ពស់នៃអង្គការឃ្លាំមើលសិទ្ធិមនុស្សអន្តរជាតិ Human Rights Watch ធ្លាប់សម្ដែងការអស់សំណើចជាខ្លាំងចំពោះប្រទេសកុម្មុយនីស្តមកឃ្លាំមើលដំណើរការប្រជាធិបតេយ្យនៅកម្ពុជា បណ្ឌិតនៅនឹងជាទីមេត្រីនាយកកម្មវិធីសមាគមខ្មែរកម្ពុជាក្រោមដើម្បីសិទ្ធិមនុស្សនិងអភិវឌ្ឍលោកស៊ុនជុំជួនរកឃើញថាក្នុងចំណោមជនអន្តោប្រវេសន៍វៀតណាមនិងឡាវដែលអគ្គនាយកដ្ឋានអន្តោប្រវេសន៍ចាប់បានជាង 20,000 នាក់ក្នុងរយៈពេល2ខែមកនេះក្នុងនោះមានជនជាតិខ្មែរក្រោមដែរប៉ុន្តែលោកនៅមិនទាន់អាចកំណត់តួលេខជាក់លាក់ថាមានខ្មែរក្រោមប៉ុន្មាននាក់នោះទេ លោកស៊ុនជុំជួនបានសរសេរនៅក្នុង Facebook របស់លោកថាលោកគាំទ្រចំពោះការចាប់ជនអន្តោប្រវេសន៍ខុសច្បាប់បញ្ជូនទៅស្រុកកំណើតវិញប៉ុន្តែលោកគិតថាអាចមានការភ័ន្តច្រឡំទៅលើខ្មែរក្រោមដោយសារប៉ូលីសអន្តោប្រវេសន៍បានដកហូតឯកសារស្របច្បាប់មានទាំងសិភើគ្រួសារអត្តសញ្ញាណប័ណ្ណនិងសម្បត្តិកំណើតនៅកម្ពុជាថែមទាំងបានបង្ខំឲ្យខ្មែរក្រោមចុះបញ្ជីជាជនអន្តោប្រវេសន៍ទៀតផងលោកស៊ុនជុំជួនស្នើឲ្យសមត្ថកិច្ចសិក្ស
អំពីជនជាតិវៀតណាមនិងខ្មែរក្រោមព្រោះពលរដ្ឋខ្មែរក្រោមត្រូវមានសិទ្ធិរស់នៅកម្ពុជាដោយជនជាតិខ្មែរដែលមានដើមកំណើតនៅកម្ពុជាកណ្ដាលដែរលោកសង្ឃឹមថាសមត្ថកិច្ចនឹងស្រាវជ្រាវឲ្យច្បាស់លាស់ដើម្បីប្រគល់ឯកសារស្របច្បាប់ជូនជនជាតិខ្មែរក្រោមវិញ សមាគមខ្មែរកម្ពុជាក្រមជាពិសេសនៅយុទ្ធការបន្តជាមួយបងប្អូនខ្មែរក្រមហ្នឹងខ្ញុំសូមផ្ដល់កន្លែងឲ្យអាជ្ញាធរឬក៏សមត្ថកិច្ចបានអនុវត្តច្បាប់បានតឹងរ៉ឹងគួរពិចារណាឲ្យបានច្បាស់ហើយគួរបែងចែកឲ្យច្បាស់ថាតើនរណាជាខ្មែរនរណាជាវៀតណាមគួរស្គាល់អត្តសញ្ញាណឲ្យច្បាស់មិនមែនប្រព្រឹត្តទៅតែឲ្យវាប៉ះមកលើសិទ្ធិជនខ្លួនឯងណាជារឿងមួយកំហុសធំណាស់ណាដែលយើងក្នុងនាមជាខ្មែរយើងមិនបានស
កាលពីថ្ងៃទី23ខែមករាអគ្គនាយកដ្ឋានអន្តោប្រវេសន៍បានចុះផ្សាយនៅលើទំព័រ Facebook របស់ខ្លួនថារយៈពេល 2 ខែចាប់ពីថ្ងៃទី 23 ខែវិច្ឆិកាឆ្នាំ 2017 ដល់ថ្ងៃទី 21 ខែមករាឆ្នាំ 2018 ពលិសអន្តោប្រវេសន៍បានចុះដកហូតឯកសាររដ្ឋបាលពីជនបរទេសបានចំនួនជាង 20 នាក់ពីជនជាតិវៀតណាមនិងឡាវអគ្គនាយកដ្ឋាននេះមិនបានបញ្ជាក់ថាឯកសារមិនប្រកបដីនេះដកហូតបានពីជនជាតិវៀតណាមមានចំនួនប៉ុន្មាននិងឡាវប៉ុន្មានអ្នកនោះទេប៉ុន្តែបានបញ្ជាក់ថាការចុះដកហូតបានជាង 90,000 ឯកសារនៅក្នុងនោះមានសិភើសណៈនៅជាង 4,000 ក្បាលសិភើគ្រួសារ873ក្បាលសម្បត្តិកំណើតខ្មែរជាង 2,000 ច្បាប់សម្បត្តិអាពាហ៍ពិពាហ៍ចំនួន 152 ច្បាប់អត្តសញ្ញាណប័ណ្ណសញ្ជាតិខ្មែរជាង 1,000 ប័ណ្ណនិងលិខិតឆ្លងដែនខ្មែរចំនួន 105 ក្បាល ទោះជាយ៉ាងណាក៏ដោយអគ្គនាយកដ្ឋានអន្តោប្រវេសន៍ឲ្យដឹងថាជនបរទេសដែលប៉ូលីសបានដកហូតឯកសាររដ្ឋបាលកម្ពុជាមិនមានភាពប្រក្រតីរួចហើយអាចត្រឡប់ទៅប្រទេសដើមវិញឬអាចដាក់ពាក្យស្នើសុំជាជនអន្តោប្រវេសន៍ដែលត្រូវបានពិនិត្យនិងសម្រេចដោយអាជ្ញាធរមានសមត្ថកិច្ចរបស់កម្ពុជា ប៉ុន្តែអគ្គនាយកដ្ឋានអន្តោប្រវេសន៍មិនបានបញ្ជាក់ថាប៉ូលីសបានចាប់ខ្លួនជនជាតិឡាវនិងវៀតណាមទាំងជាង 20,000 នាក់ចេញពីកម្ពុជានៅឡើយទេសមាជិកគណៈមេធាវីនឹងជាសាស្ត្រាចារ្យច្បាប់លោកមេធាវីច័ន្ទហឿនពន្យល់ថាតាមច្បាប់ខ្មែរក្រមមានសិទ្ធិពេញលេញដោយជនជាតិខ្មែរដែលកើតនិងរស់នៅលើទឹកដីកម្ពុជាដែរគឺពួកគាត់មានសញ្ជាតិខ្មែរដោយសារពួកគាត់មានឈាមជ័រជាជនជាតិខ្មែរដូច្នេះបើទោះបីជាកើតនៅប្រទេសណាក៏ដោយក៏គាត់អាចមានសិទ្ធិរស់នៅដូចជាជនជាតិខ្មែរដែលកើតនៅកម្ពុជានោះដែរ ខ្មែរកម្មជាតិក្រៅគាត់មានសិទ្ធិខ្មែរអញ្ចឹងគាត់មានសិទ្ធិនៅក្នុងការរស់រៀននិងការតើហើយគាត់មានសិទ្ធិនៅក្នុងការរស់រៀននិងការតើហើយគាត់ទទួលបានតែជាទីកណ្ដាលតែជាទីកណ្ដាលទៀតតាមជាជាជាប់របស់គាត់ជាជាប់របស់គាត់ហ្មងអញ្ចឹងទៅបីគាត់តើទៅកន្លែងណាក៏ដោយគាត់ហើយដែរអញ្ចឹងគាត់ណាគាត់ខ្មែរគាត់ថាគាត់ដែរមានសិទ្ធិតើហើយទៅ អ្នកនាំពាក្យសមាគមសិទ្ធិមនុស្សអាចហុកលោកសឹងសែនករណាយល់ឃើញថាបើមានករណីសមត្ថកិច្ចច្រឡំពិតមែនស្នើឲ្យប្រគល់ឯកសារទាំងអស់ឲ្យខ្មែរក្រមវិញនិងស្នើសុំឲ្យសមត្ថកិច្ចជួយជ្រោមជ្រែងខ្មែរក្រមផង ខ្មែរកម្មជាតិក្រមបានទទួលស្គាល់ជាខ្មែរពិតទីពេញសិទ្ធិស្របតាមលក្ខណៈច្បាប់ដែលការពីព្រះបរមកោដ្ឋលោកបានចេញនៅសេចក្តីថ្លែងការណ៍មួយកាលពីឆ្នាំ1992ហើយការតែអនុវត្តនេះយើងឃើញហើយថាតាំងពីដើមមកខ្មែរកម្មជាតិក្រមពួកគាត់មានអារម្មណ៍ព្រោះ សមាគមខ្មែរក្រមនិងសិក្សាករណីនេះបានច្បាស់លាស់នឹងទាមទារឲ្យប៉ូលីសអន្តោប្រវេសន៍អនុវត្តនិងប្រព្រឹត្តឲ្យបានត្រឹមត្រូវដោយស្មើភាពគ្នានិងស្គាល់ឲ្យបានច្បាស់អំពីខ្មែរក្រមនិងវៀតណាមបើមិនដូច្នោះទេសមាគមខ្មែរក្រមនៅតែទាមទារតវ៉ាឲ្យខ្មែរក្រមទទួលបានសិទ្ធិដូចជាជនជាតិខ្មែរនៅកម្ពុជានោះដែរ បានលោកនៅនឹងជាទីមេត្រីពាក់ព័ន្ធទៅនឹងបញ្ហាខ្មែរកម្ពុជាក្រោមនេះដែរសមាគមខ្មែរក្រោមស្នើឲ្យរដ្ឋាភិបាលកម្ពុជាចាប់ផ្ដើមគិតគូរដល់ពលរដ្ឋខ្មែរក្រោមដែលកំពុងគ្រប់គ្រងដោយវៀតណាមនោះបានរៀនសូត្រអក្សរសាស្ត្រនិងភាសាដើមកំណើតរបស់ខ្លួន សំណើនេះធ្វើឡើងក្រោយពេលដែលសមាជិកគណៈកម្មការគណៈបកគុំនីរបស់វៀតណាមបានស្នើឲ្យសកលវិទ្យាល័យរដ្ឋរបស់កម្ពុជាបង្កើតដែនប៉ាតាម៉ង់បង្រៀនភាសាវៀតណាមនៅកម្ពុជាលោកមានរិទ្ធរាយការណ៍ព័ត៌មាននេះ នាយកកម្មវិធីសមាគមខ្មែរកម្ពុជាក្រមដើម្បីស្ទីមនុស្សក្នុងអភិវឌ្ឍលោកសឿនជំជួនបង្ហាញចំហមិនយល់ទាស់ចំពោះសំណើរបស់សមាជិកគណៈកម្មការកណ្ដាលបកកុម្មុយនីវៀតណាមដែលចង់ឲ្យបង្កើតដែនប៉ាតាម៉ង់មួយសម្រាប់សិក្សាភាសាវៀតណាមនៅក្នុងសកលវិទ្យាល័យរដ្ឋរបស់កម្ពុជានោះទេក៏ប៉ុន្តែលោកទទូចឲ្យរដ្ឋាភិបាលកម្ពុជាគិតគូរក្នុងការស្នើសុំឲ្យអាជ្ញាធរវៀតណាមបើកឲ្យពលរដ្ឋខ្មែរក្រមនៅ
ដំណាងបកគុំនីវៀតណាមដែលបានមកធ្វើទស្សនកិច្ចនៅកម្ពុជាការពីថ្ងៃទី28ខែប្រាំ២មករាបានស្នើសុំកម្ពុជាបើកឲ្យមានដេប៉ាតឺម៉ង់ភាសាវៀតណាមនៅស្កលវិទ្យាល័យភូមិន្ទភ្នំពេញចំនួននេះ ធ្វើឡើងនៅពេលសមាជិកគណៈកម្មការកណ្ដាលបកគុំនីវៀតណាមលោកវិញថាងដាត
នៅក្នុងប្រទេសវៀតណាមនិងសមាជិកការិយាល័យនយោបាយលេខាគណៈកម្មាធិការបកទីក្រុងហូជីមិញលោកងវៀនធានញ៉ាញ់បានជួបជាមួយសកលវិទ្យាល័យថ្មីៗលោកជេតជីលីសារព័ត៌មានក្នុងស្រុកបានស្រង់សម្ដីលោកជេតជីលីថាឯកភាពនិងពិចារណាលើគំនិតស្នើសុំនេះវិទ្យាស្ថានភាសាបរទេសនៃសកលវិទ្យាល័យភូមិន្ទភ្នំពេញបច្ចុប្បន្នមានដេប៉ាតឺម៉ង់ភាសាចំនួន 6 គឺដេប៉ាតឺម៉ង់ភាសាបារាំងអង់គ្លេសជប៉ុនចិនកូរ៉េនិងភាសាថៃ បន្ទាប់ពីវៀតណាមបង្ហាញបំណងរបស់ខ្លួនក្នុងការបើកដេប៉ាតឺម៉ង់ភាសាវៀតណាមអ្នកប្រើប្រាស់បណ្ដាញសង្គម Facebook ខ្លះបង្ហាញចំហរគាំទ្រនិងមានខ្លះទៀតមិនគាំទ្រអ្នកប្រើប្រាស់ Facebook ខ្លះបានទាមទារឲ្យរដ្ឋាភិបាលវៀតណាមបើកដេប៉ាតឺម៉ង់ភាសាខ្មែរនៅសកលវិទ្យាល័យប្រេណាកូឬនៅសកលវិទ្យាល័យទីក្រុងហាណូយវិញចំណែកអ្នកខ្លះទៀតទាមទារឲ្យរដ្ឋាភិបាលវៀតណាមបើកសាលាឲ្យពលរដ្ឋខ្មែរក្រោមនៅកម្ពុជាក្រោមអាចសិក្សាភាសាដើមកំណើតបានដោយគ្មានការរារាំង ឬបញ្ឈប់ការធ្វើទុកបុកម្នេញមកលើព្រះសង្ឃដែលបង្រៀនភាសាខ្មែរនៅតាមវត្តអារាមជាដើមអាញាធរវៀតណាមធ្លាប់រងការរិះគន់ថាបានធ្វើទុកបុកម្នេញនិងចាប់ព្រះសង្ឃនិងពលរដ្ឋខ្មែរក្រោមដាក់ពន្ធនាគារព្រោះតែកំហុសលួចបង្រៀននិងរៀនភាសាខ្មែរដោយមិនបានសុំការអនុញ្ញាតពីអាញាធរអាស៊ីសេរីមិនអាចសុំការបញ្ជាក់ពីអ្នកនាំពាក្យក្រសួងអប់រំយុវជននិងកីឡាលោករស់សាលីនបាននៅឡើយទេនៅថ្ងៃទី28មករានេះ ជុំវិញបំណងសូមឲ្យរដ្ឋាភិបាលកិត្តគូអំពីពលរដ្ឋខ្មែរក្រោមឲ្យបានសិក្សាភាសាដើមកំណើតនេះលោកសឿនជំជួនអះអាងថាលោកមិនដែលឮរដ្ឋាភិបាលកម្ពុជាធ្លាប់ស្នើសុំទៅរដ្ឋាភិបាលវៀតណាមឲ្យមានការបង្រៀនភាសាខ្មែរដល់ពលរដ្ឋខ្មែរក្រោមនៅកម្ពុជាក្រោមនោះទេចំណែកការបង្រៀននិងការខិតខំរៀនរបស់ពលរដ្ឋខ្មែរក្រោមដែលកំពុងរស់នៅលើអតីតទឹកដីខ្មែរនៅកម្ពុជាក្រោមលោកសឿនជំជួនឲ្យដឹងថាគឺជាការខិតខំប្
បាទលោកនៅនាងប្រិមមអ្នកស្ដាប់ជាទីមេត្រីលោកនៅនាងកំពុងស្ដាប់ការផ្សាយរបស់វិទ្យុអាស៊ីសេរីពីរដ្ឋធានីវ៉ាស៊ីនតោនសហរដ្ឋអាមេរិកទឹកសុតវីតាល់ជាទឹកភ្នែកអ្នកបង្កក់គឺជាសារដែលជន់រងគ្រោះដោយចំនួនដីធ្លីនៅតំបន់បង្កក់បង្កើតឡើងដើម្បីធ្វើជាមធ្យោបាយតស៊ូមតិដោយអហិង្សា តើសារដែលថាទឹកសត្វវិតាល់ជាទឹកភ្នែកអ្នកបង្កក់នេះមានអត្ថន័យយ៉ាងដូចម្តេចខ្លះបាទសូមអញ្ជើញលោកអ្នកនាងរងចាំស្ដាប់សេចក្តីរីការលំអិតអំពីរឿងនេះនៅក្នុងកម្មវិធីផ្សាយរបស់យើងខ្ញុំនាពេលបន្តិចទៀតនេះបាទបញ្ហារថយន្តពាក់ស្លាកលេខខម៥សម្រាប់យោធាឬនៅបសម្រាប់នគរបាលមិនត្រឹមត្រូវនៅតែជាបញ្ហាខុសច្បាប់ដដែលៗជាច្រើនអាណត្តិមកហើយ បញ្ហាដដែលនេះត្រូវបានរដ្ឋមន្ត្រីក្រសួងការពារជាតិលោកទៀបបាញ់ចេញបញ្ជាមើងម៉ាត់ជាថ្មីម្ដងទៀតឲ្យកងរាជអាវុធហត្ថចាប់ឃាត់ភ្លាមៗដោយគ្មានការតវ៉ានៅរថយន្តទាំងឡាយណាដែលពាក់ស្លាកលេខខមខុសច្បាប់និងមិនបានបងពន្ធជួរត់លោកសេចក្តីបណ្ឌិតរាជការព័ត៌មាននេះអ្នកធ្វើការផ្នែកសង្គមសាទរចំពោះការចេញបទបញ្ជាថ្មីរបស់លោកទៀបបាញ់លើស្លាកលេខឡានខមខុសច្បាប់នៅពេលនេះ ប្រធានមជ្ឈមណ្ឌលអប់រំប្រជាពលរដ្ឋដើម្បីការអភិវឌ្ឍនិងសន្តិភាពលោកយ៉ងកំឯងមានប្រសាសន៍ថាទោះបីជីវិតបទបញ្ជាថ្មីយ៉ាងមើងម៉ាត់យ៉ាងនេះក្តីលោកនៅតែពុំទាន់មានចំណុចចិត្តដែលឡើយទេពីព្រោះនេះជាបទបញ្ជាដដែលៗហើយបញ្ហាដែលកើតមានក៏នៅតែដដែល ការដែលមានវិធានការជាការប្រសើរប៉ុន្តែមួយគ្មានដដែលការអនុវត្តនោះគឺធ្វើឡើងដោយស្មើភាពដោយមិនរើសមុខបាទហើយត្រូវតែអនុវត្តទៅគ្រប់បុគ្គលទាំងអស់ដែលជាអ្នកដែលល្មើសនោះដែលយកផ្លាខបតប្រើនោះសម្រាប់បម្រើឲ្យប្រយោជន៍ខ្លួនឬក៏សម្រាប់បម្រើឲ្យប្រយោជន៍បុគ្គលរបស់ខ្លួនបាទជាបញ្ញាសំខាន់បាទ ថ្លែងនៅក្នុងសាខាសាលាការងារបច្ចេកទេសកងយុទ្ធពលខេមរភូមិន្ទការប្រកាសថ្ងៃទី28ខែមករារដ្ឋមន្ត្រីក្រសួងការពារជាតិលោកទៀបបាញ់បានលើកឡើងអំពីការរិះគន់របស់សាធារណជនមួយចំនួនថាមានជនបរទេសនិងបុគ្គលខ្លះមិនមានទូរទស្សន៍អ្វីនៅក្នុងកងយុទ្ធពលខេមរភូមិន្ទទេប៉ុន្តែពួកគេបានយកស្លាកលេខឡានខមទៅបំពាក់លើរថយន្តរបស់ខ្លួនដោយមិនបងពន្ធនិងប្រើប្រាស់ជាមធ្យោបាយខុសច្បាប់ លោកថារថយន្តពាក់ស្លាកលេខខមទាំងអស់មិនត្រូវបានអនុញ្ញាតឲ្យបុគ្គលផ្សេងក្រៅពីអង្គភាពឬម្ចាស់រថយន្តប្រើប្រាស់ឡើយតើទៅនឹងបទបញ្ជានេះដែរយុវជនរស់នៅក្នុងរាជធានីភ្នំពេញលោកលេងបូរីសង្កេតឃើញថារថយន្តពាក់ស្លាកលេខខមនិងណូបដែលមន្ត្រីរាជការទិញជិះផ្ទាល់ខ្លួនហើយបើកធ្វើដំណើរតាមដងផ្លូវដោយមិនគោរពច្បាប់ចរាចរណ៍និងធ្វើឲ្យពលរដ្ឋខ្លាចរអានេះពេលមានគ្រោះថ្នាក់ចរាចរណ៍ម្ដងម្ដងលោកសង្កេត
ដោយសារតែអាជ្ញាធរអនុវត្តច្បាប់ធ្វើបានតែមួយឆាវដោយភ្លើងចម្បាំងព្រោះបទបញ្ជានេះពុំមែនជារឿងថ្មីនោះឡើយ
ឧទាហរណ៍ឥឡូវយើងជួបចរាចរណ៍ដូចគ្នាទៅក៏ឃើញលេខហ្នឹងយើងខ្លាចយើងឲ្យយើបើតាំងទៅក្នុងសង្គមខ្មែរសព្វថ្ងៃដូចជាតដែលតដែលហើយនៅក្នុងពេលហ្នឹងខ្ញុំសូមឲ្យអាជ្ញាធរគាត់ត្រិតបន្តឹងបន្តិចទៅគឺជាការល្អព្រោះរងឯងហ្នឹងឃើញតដែលតដែលចាប់ហើយកន្លែងចាប់កន្លែងអត់មានយន្តការឯកតកម្ម សមអីអាញាធរដែលគាត់ពាក់ព័ន្ធរឿងច្បាប់ចរាចរណ៍រឿងអីហ្នឹងច្បាប់កម្ពុជាយើងមានហើយនៅតែអ្នកអនុវត្តទេសូមអ្នកអនុវត្តហ្នឹងគាត់អនុវត្តឲ្យបានច្បាស់លាស់ឲ្យបានស្របត្រង់ទោះជាបែបនេះក្តីនៅពេលនេះលោកទាបបាញ់បានចេញបទបញ្ជាថ្មីម្ដងទៀតឲ្យអគ្គនាយកដ្ឋានបច្ចេកទេសនិងកងរាជអាវុធហត្ថចាត់វិធានការលើករណីនេះឲ្យមានប្រសិទ្ធភាពស្របពេលដែលសាធារណជននិងរងចាំមើលការអនុវត្តបទបញ្ជាថ្មីនេះម្ដងទ
បានលោកនៅនឹងជាទីមេត្រីមន្ត្រីរដ្ឋបាលព្រៃឈើនិងអាជ្ញាធរខេត្តព្រះវិហារបានតម្រូវឲ្យក្រុមហ៊ុនឌួងស្រួយគ្រុបធ្វើកិច្ចសន្យាបញ្ឈប់សកម្មភាពប្រមូលផលនិងអនុផលព្រៃឈើក្នុងដីសម្បត្តិសង្គមគិតទំហំជាង 5,500,000 ដុល្លារក្នុងតំបន់ព្រៃឈើនៃសុកចោមខ្សានិងមន្ត្រីសង្គមស៊ីវិលហាក់មិនទាន់ស្ងប់ចិត្តនៅឡើយបើទោះបីជាក្រសួងកសិកម្មនិងអាជ្ញាធរខេត្តព្រះវិហារបញ្ឈប់សកម្មភាពប្រមូលផលនិងអនុផលព្រៃឈើរបស់ក្រុមហ៊ុនឌួងស្រូចនោះយ៉ាងណាក្តីការមិនស្ងប់ចិត្តបែបនេះដោយសារពួកគាត់ធ្លាប់ប្រទះឃើញភាពមិនប្រក្រតីនៃការធ្វើអាជីវកម្មឈើរបស់ក្រុមហ៊ុននេះជាច្រើនឆ្នាំមកហើយ អ្នកសម្របសម្រួលផ្នែកតស៊ូមតិរបស់អង្គការពលរដ្ឋខ្មែរលោកប៉ិសសុផាន់សាទរចំពោះវិធានការនេះក៏ប៉ុន្តែលោកពុំមានជំនឿថានឹងមានឥទ្ធិពលជាវិជ្ជមានក្នុងការបញ្ឈប់អាជីវកម្មឈើខុសច្បាប់បានទាំងស្រុងនៅឡើយទេដរាបណាសកម្មភាពដឹកឈើចេញទៅក្រៅប្រទេសនិងការលួចកាប់ឈើនៅតែកើតមានលោកក៏សម្គាល់ឃើញទៀតថាសហគមន៍រស់នៅតំបន់នោះធ្លាប់ត្អូញត្អែរពីការបាត់បង់ព្រៃស្រោងដែលត្រូវគេលួចកាប់ទៅឲ្យក្រុមហ៊ុនឌួ
dương đôi chưa ở tâm mình chùm nứa tôi lơ trong nát cao chẳng nắng tôi lòng tư mà đó tên đi dương khơi thì trở lại cho nôm trên chơ rưu gọi trở lại cho cắt chơ bị khẳng khăn nôm tôi khẳng khá nó để mình tỏ cả miền chia đỏ rạp rồi mở bên mình tại vô việc bắt cái xót cơ lòng tư cực cơ lãnh chẳng ở sức tên mình lịch khách ạ lịch khách bánh chốc lịch khách chui chẳng hả prom tiên bắt bánh chia bó hả đánh dụ rạp trầy tràn lực cho anh xa mà kia hãy bắt nơi tầm miền xa hạ côm rù nơi khăn khôm rồi bọt ra sọc chôm sàn khát bà vỉa បានផ្លាយក្នុងលក្ខខណ្ឌមិនបញ្ចេញឈ្មោះឲ្យដឹងនៅថ្ងៃទី20ប្រាំបីមករាថាក្រុមហ៊ុនបានប្រមូលអនុផលព្រៃឈើលើផ្ទៃដីដែលក្រសួងកំណត់ឲ្យអស់ចចានឆ្នាំណាស់មកហើយហើយនៅរយៈពេល ជាប្រយោជន៍ផងបើមិនជួយពួកយើងអស់ដីហើយអស់ព្រៃអស់ទាំងដើមរបស់អស់ហើយលោកគ្រូខ្ញុំទេទាំងយកទាំងខែចប់សកាត់ញ៉ាំកំឆ្នាំទេគេមានខ្នងមិនខ្នងគេសឹកញៀមនោះញៀមតាមងណាមចេញមងនោះឯងគេក៏ស្ពាក់កដាអធិយ្យកាលមងបួនចេញគេកាលមងបីក្រុមហ៊ុនដួងស្រូចទទួលសិទ្ធប្រមូលអនុផលព្រៃឈើពីក្រសួងកសិកម្មទំហំជាង1500ហិកតាស្ថិតនៅក្នុងឃុំរំដោះស្រែស្រុកជොមខ្សានខេត្តព្រះវិហារតាំងពីឆ្នាំ2016មកម្លេះ មន្ត្រីអង្គការជាន់ខ្ពស់នៃសមាគមអាតហុកលោកប៉ាន់បូណាអង្គការឃើញថាសហគមន៍រស់នៅតំបន់នោះបានប្រតិកម្មពីភាពមិនប្រក្រតីនៃអាជីវកម្មឈើរបស់ក្រុមហ៊ុនដួងស្រូចនោះជាយូរណាស់មកហើយប៉ុន្តែទើបតែក្រសួងហាមឃាត់នៅពេលថ្មីៗនេះលោកថាក្រុមហ៊ុននេះបានប្រមូលឈើពីតំបន់ផ្សេងៗគឺជាប្រភេទដែលបាត់ល្មើសឧក្រិដ្ឋដែលអាជ្ញាធរពាក់ព័ន្ធត្រូវតែស៊ើបអង្កេតបន្ទាន់និងស្រាវជ្រាវករណីនេះឲ្យបានពិតប្
ពីព្រោះពួកគាត់ជាប់ពាក់ព័ន្ធនឹងការអនុគ្រោះឲ្យកើតមានភាពមិនប្រក្រតីនៃអាជីវកម្មឈើខុសច្បាប់លោកថាការបញ្ឈប់ប្រមូលផលអនុផលព្រៃឈើរបស់ក្រុមហ៊ុននេះគឺពុំមែនជាយន្តការត្រឹមត្រូវតាមច្បាប់ទាំងស្រុងនោះទេប្រសិនបើអាជ្ញាធរជំនាញរកឃើញថាក្រុមហ៊ុននេះពិតជាប្រមូលទិញឈើពីខាងក្រៅចូលទៅក្នុងក្រុមហ៊ុនរបស់គាត់បន្ថែមទៀតនោះខ្ញុំសេកបណ្ឌិតអាស៊ីសេរីពីរដ្ឋធានីវ៉ាស៊ីនតោន ប្រជាពលរដ្ឋនៅខេត្តសៀមរាបនិងខេត្តឧដុង្គមានជ័យជាង200នាក់ស្វែងរកសុំអន្តរាគមន៍ពីមេធាវីរបស់រដ្ឋាភិបាលឲ្យជួយដោះស្រាយករណីក្រុមហ៊ុន EBC ឆបោកប្រាក់ពួកគាត់អស់រាប់ម៉ឺនដុល្លារអ្នកភូមិទាំងនោះបានមកប្រមូលផ្ដុំគ្នានៅក្នុងស្នងការដ្ឋាននគរបាលខេត្តសៀមរាបកាលពីព្រឹកថ្ងៃទី 27 ខែមករាទាមទារឲ្យក្រុមហ៊ុននេះទទួលខុសត្រូវក្រុមប្រជាពលរដ្ឋអះអាងថាក្រុមហ៊ុននេះបានសន្យាជាមួយនឹងពលរដ្ឋអំពីការផ្ញើឬដំកល់លុយដើម្បីបានការប្រាក់ខ្ពស់ក៏ប៉ុន្តែការពិតក្រុមហ៊ុននោះ មិនគោរពតាមកិច្ចសន្យានោះឡើយគេហៅតំពួររបស់អគ្គសនងការនគរបាលជាតិបានដកស្រង់សម្ដីតំណាងពលរដ្ឋម្នាក់នៅសង្កាត់គោកចកក្រុងសៀមរាបអ្នកស្រីលេងម៉ារីណាអះអាងថាពួកគាត់មានគ្នាជាង 200 នាក់មកដាក់ពាក្យបណ្ដឹងនៅមេធាវីរបស់រដ្ឋាភិបាលឲ្យជួយបង្កក់ទ្រព្យសម្បត្តិរបស់តំណាងក្រុមហ៊ុន EBCនិងបានទាមទារឲ្យតំណាងក្រុមហ៊ុននេះផ្ដល់សំណងឲ្យពួកគាត់វិញអ្នកស្រីលេងម៉ារីណាបន្តថាពួកគាត់បានចាញ់បោកក្រុមហ៊ុនរាប់ម៉ឺនដុល្លារប៉ុន្តែមិនទាន់មានដំណោះស្រាយនៅឡើយ អ្នកស្រីបន្តថាកន្លងមកពួកគាត់ធ្លាប់ធ្វើដំណើរទៅទីក្រុងភ្នំពេញដើម្បីប្តឹងក្រុមហ៊ុន EBC ដែរតែគ្មានដំណោះស្រាយអ្វីនៅឡើយ មន្ត្រីក្រសួងមហាផ្ទៃកាលពីថ្ងៃទី 30 ខែឧសភាឆ្នាំ 2017 ធ្លាប់បានបង្ហាញអត្តសញ្ញាណមេបណ្ដាញ4រូបដែលរកស៊ីបោកប្រាស់លុយចំនួន 60 លានដុល្លារពលរដ្ឋដែលចាញ់បោកបណ្ដាញនេះគឺតាមរយៈការចូលលុយទិញភាគហ៊ុនវិនិយោគដើម្បីទទួលបានប្រាក់ចំណេញរដ្ឋលេខាធិការក្រសួងមហាផ្ទៃលោកងីច័ន្ទផលបានធ្វើសន្និសីទសារព័ត៌មានពេលនោះថាក្រសួងមហាផ្ទៃទទួលបានពាក្យបណ្ដឹងធំៗចំនួន 4 តំណាងឲ្យពលរដ្ឋចំនួនជាង7000នាក់ដែលចាញ់បោកបណ្ដាញប្រមូលលុយទៅវិនិយោគឈ្មោះ Empire Big Capital ដែលហៅកាត់ថា EBC ចំណែកអតីតប្រធាននាយកដ្ឋានសន្តិសុខកណ្ដាលនៃក្រសួងមហាផ្ទៃលោកឌីវិជាដែលជាកូនប្រសាររបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនដែលបច្ចុប្បន្នមានឋានៈជាអគ្គស្នងការរងនគរបាលជាតិក៏ធ្លាប់បានបង្ហាញនៅក្នុងសន្និសីទសារព័ត៌មាននោះដែរថាអត្តសញ្ញាណមេបណ្ដាញបោកប្រាស់លុយពលរដ្ឋទាំង 4 រូបគឺមានជនជាតិម៉ាឡេស៊ីមួយរូបនិងខ្មែរ3រូបក្នុងនោះមានឈ្មោះឡុងសមត្តហួតសវណ្ណជីហ្គោសាលីនិងជនជាតិម៉ាឡេស៊ីឈ្មោះតាន់សេជិនឬហៅថាសាន់តាន់ លោកបញ្ជាក់ថាអ្នកទាំង4ត្រូវបានតុលាការចេញដីកាបង្គាប់ឲ្យចូលខ្លួនឆ្លើយបំភ្លឺករណីបោកប្រាស់នេះម្ដងរួចទៅហើយពលរដ្ឋម្នាក់មកពីខេត្តឧដុង្គមានជ័យអ្នកស្រីឃុំស៊ីណាតឲ្យដឹងថាពួកគាត់រាប់រយនាក់នៅស្រុកបន្ទាយអំពិលបានចាញ់បោកក្រុមហ៊ុន EBC ដោយដាក់ការប្រាក់រាប់ម៉ឺនដុល្លារបច្ចុប្បន្នពួកគាត់កំពុងប្រឈមទៅនឹងម្ចាស់បំណុលរឹបអូសដីស្រែចម្ការដោយសារខ្ចីប្រាក់ពីធនាគារទៅដំកល់លុយយកការប្រាក់ជាមួយនឹងក្រុមហ៊ុននោះអាស៊ីសេរីនឹងមិនទាន់អាចស្វែងរកប្រភពទាក់ទងក្រុមហ៊ុន EBC និងអ្នកពាក់ព័ន្ធដទៃទៀតនៅក្នុងក្រុមហ៊ុននេះដើម្បីសុំការឆ្លើយបំភ្លឺជុំវិញរឿងនេះបាននៅឡើយទេ លោកលីសវណ្ណាដែលជាមេធាវីរបស់រដ្ឋាភិបាលការពារក្តីសំណុំរឿងនេះត្រូវបានគេហៅតំពួររបស់នគរបាលដកស្រង់សម្ដីចុះផ្សាយថាគណៈមេធាវីបានទទួលពាក្យបណ្ដឹងរបស់ពលរដ្ឋជាច្រើនគ្រួសារចំពោះករណីចាញ់បោកក្រុមហ៊ុន EBC ទោះបីជាយ៉ាងណាក៏ដោយតំណាងរបស់ក្រុមហ៊ុន EBC ធ្លាប់រងការព្រមានពីសមត្ថកិច្ចនិងមានដីកាឲ្យចាប់ខ្លួនប៉ុន្តែពលរដ្ឋនៅមិនទាន់ទទួលដំណឹងអំពីចំណាត់ការរបស់សមត្ថកិច្ចក្នុងដំណាក់កាលណាមួយនោះនៅឡើយទេខណៈពួកគាត់កំពុងទន្ទឹងរង់ចាំសំណងមកវិញនោះ លោកនៅនឹងជាទីមេត្រីសមត្ថកិច្ចខេត្តកំពតរកឃើញទីតាំងមួយកន្លែងដែលបានផលិតប្រេងម៉ាស៊ីនខ្លែងខ្លាយស្ថិតនៅក្នុងភូមិឈើទាលឃុំឈូកស្រុកឈូកខេត្តកំពតសមត្ថកិច្ចបានដកហូតសម្បកកំប៉ុងមួយលីត្រចំនួន13ធុងឬស្មើនឹងជាង 20,000កំប៉ុងសម្ភារៈផលិតប្រេងម៉ាស៊ីនខ្លាញ់ខ្លាយកាលពីថ្ងៃទី26/6ខែមករាមេប៉លីខេត្តកំពតលោកម៉ៅច័ន្ទមុធិរិទ្ធត្រូវបានសារព័ត៌មានក្នុងស្រុកដកស្រង់សម្ដីថាម្ចាស់ទីតាំងផលិតប្រេងម៉ាស៊ីនខ្លាញ់ខ្លាយនោះឈ្មោះអ៊ូចងុយ ភេទប្រុសអាយុ42ឆ្នាំបានរត់គេចខ្លួនបាត់នៅពេលដឹងថាប៉ូលីសបានចុះមកឆែកឆេរពាក់ព័ន្ធទៅនឹងការបង្ក្រាបផលិតផលក្លែងក្លាយនេះកាលពីថ្ងៃទី 25 ខែមករាប្រធាននាយកដ្ឋានប្រឆាំងបទល្មើសសេដ្ឋកិច្ចនៃក្រសួងមហាផ្ទៃបានបញ្ជូនម្ចាស់ទីតាំងលួចវិចខ្ចប់ប៊ីជេងក្លែងក្លាយសញ្ញារូបវេចទៅអយ្យការអមសាលាដំបងរាជធានីភ្នំពេញដោយចោទប្រកាន់ពីបទរំលោភកម្មសិទ្ធិបញ្ញា ដូចនៅនាងទៅបានស្ដាប់ព័ត៌មានប្រចាំថ្ងៃរបស់វិទ្យុអាស៊ីសេរីដែលផ្សាយចេញពីរដ្ឋធានី Washington សហរដ្ឋអាមេរិកសូមលោកនៅនាងរង់ចាំ ស្ដាប់សេចក្តីរាយការណ៍ពុស្ដារផ្សេងៗនៃកម្មវិធីផ្សាយរបស់យើងនាពេលបន្តិចទៅនេះ
បានលោកនៅនាងកញ្ញានិងប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីនៅក្នុងកម្មវិធីផ្សាយជាបន្តទៅទីនេះយើងខ្ញុំមានសេចក្តីរីកាពិស្ដាប់ផ្ដោតអំពីទឹកសត្វវីតាល់ជាទឹកភ្នែកអ្នកបង្កក់ពលរដ្ឋខេត្តព្រះវិហារបារម្ភពីវាសនាប្រិយសហគមន៍ដែលអាញាធរខេត្តផ្ដោតជូនពួកគាត់ព្រោះរងការកាប់បំផ្លាញជាបន្តបន្ទាប់ខ្សែជីវិតរបស់ស្ត្រីម្នាក់នៅខេត្តត្បូងឃ្មុំដែលត្រូវបានជួយសង្គ្រោះមកស្រុកកំណើតវិញក្រោយព
ងស្ដាប់ការផ្សាយរបស់យើងខ្ញុំជាបន្តដោយមេត្រីសេចក្តីរាយការណ៍ពិស្ដាបលូននាងប្រិមនៈស្ដាប់ជាទីមេត្រីទឹកសុតវីតាល់ជាទឹកភ្នែកអ្នកបង្កក់នេះគឺជាសារដែលជន់រងគ្រោះដោយចំនួនដីធ្លីនៅតំបន់បង្កក់អង្គការជាតិនិងអន្តរជាតិដែលធ្វើការឃ្លាំមើលការគោរពសិទ្ធិមនុស្សបង្កើតឡើងដើម្បីជាមធ្យោបាយតស៊ូមតិដោយអហិង្សាទាមទាររោគយុត្តិធម៌ក្រោយពីតុលាការគ្រប់ជាន់ថ្នាក់មិនបានផ្ដល់យុត្តិធម៌ជូនពួកគាត់តើសារដែលថាទឹកសុតវីតាល់ជាទឹកភ្នែកអ្នកបង្កក់នេះមានអត្ថន័យយ៉ាងដូចម្ដេចខ្លះបាទសូមអញ្ជើញលោកនាងស្ដាប់សេចក្តីរាយការណ៍របស់លោកសេកបណ្ឌិតជុំវិញរឿងនេះពីរដ្ឋធានី Washington សារនេះបានបង្កប់នៃឈឺចាប់រងទុក្ខវេទនាខ្លោចផ្សាក្នុងទ្រូងពលរដ្ឋរងគ្រោះក្នុងចំនួនដីធ្លីជាច្រើនឆ្នាំណាស់មកហើយដែលអ្នកមានអំណាចផ្ដល់ឲ្យអ្នកក្រីក្ររស់នៅក្នុងសហគមន៍ចំនួនដីធ្លីពីមួយថ្ងៃទៅមួយថ្ងៃសារដែលនិយាយតតគ្នាតាមបណ្ដាញសង្គម Facebook ឬដែលផ្ទាល់អំពីទឹកសុតវីតាល់គឺជាទឹកភ្នែកអ្នកបង្កក់កំពុងមានការចាប់រំខ្លាំងក្នុងសត្វមហាជនអ្នកបង្កក់និងមន្ត្រីអង្គការសង្គមស៊ីវិលឲ្យដឹងថាម្ចាស់ក្រុមហ៊ុនទឹកបរិសុទ្ធនេះជាសារស្រឡាយរបស់អ្នកមានអំណាចអ្នកមានលុយកាក់ស្ដុកស្ដំនាំគ្នាមកវិនិយោគលើតំបន់បង្កក់ដោយបណ្ដេញអ្នករស់នៅទីនោះចេញតាមបង្ខំនិងអយុត្តិធម៌បំផុតប្រធានអង្គការសិទ្ធិលំនៅឋានលោកសៀភិរមមានប្រសាសន៍ថាការបណ្ដេញចេញតាមបង្ខំដោយគ្មានសំណងសមរម្យនេះហើយដែលធ្វើឲ្យពួកគាត់ឈឺចាប់ដែលសម្រក់ទឹកភ្នែកដោយសារតែទីជំរករបស់ពួកគាត់ដែលធ្លាប់រស់នៅជួបជុំគ្រួសារកូនចៅដោយមានក្តីសុខសុភមង្គលនោះត្រូវអាជ្ញាធរចាប់ដាក់គុកច្រវាក់ដោយសារតែពួកគាត់នាំគ្នាក្រោកឡើងតស៊ូនឹងភាពអមនុស្សធម៌ក្នុងសង្គមលោកសៀភិរមបានបង្ហាញនៅសារស្លាយរបស់ម្ចាស់ក្រុមហ៊ុនស៊ូកាគូដែលចូលទៅវិនិយោគនៅតំបន់បង្កក់ដោយជំរងចម្រាស់ហើយញាតិមិត្តរបស់ម្ចាស់ក្រុមហ៊ុនមួយនេះក៏បានពង្រីកនៅមុខរបររកស៊ីមានជាក្រុមហ៊ុនផ្សេងៗជាច្រើនថែមទៀតក្នុងនោះមានក្រុមហ៊ុនផលិតទឹកសុទ្ធឈ្មោះវីតាល់ផងដែរដែលភូមិចាត់ទុកថាទឹកសុទ្ធនេះចម្រាញ់ចេញពីញើសឈាមនិងទឹកភ្នែករបស់ពួកគាត់វីតាល់ហ្នឹងគឺអាបង្កក់គាត់បានមើលឃើញថាទឹកហ្នឹងគឺជាទឹកក្រុមហ៊ុនរបស់ឡៅវ៉ាន់បាទជាកូនរបស់លោកឡៅមង្គិនហើយនិងលោកស្រីឌីជីចិងសុភាពឬក៏ហៅជាពូហ្នឹងបាទដែលជាម្ចាស់ក្រុមហ៊ុនស៊ូការគូអ៊ីនដែលអភិវឌ្ឍបង្កក់ដែលរំលោភប្រជាពលរដ្ឋបង្កក់4252គ្រួសារអញ្ចឹងហើយអ្នកបង្កក់គាត់បានចាត់ទុកថាទឹកវីតាល់គឺជាទឹកភ្នែករបស់ពលរដ្ឋបាទគឺជាទឹកភ្នែករបស់អ្នកបង្កក់ជាង4000គ្រួសារដែលគេប្លន់ទ្រព្យសម្បត្តិគាត់ទាំងតែគាត់នៅរស់ទាំងឡឹងហើយទៅគេរឹបអូសយកដោយប្រៃស័យហើយគេយកទៅធ្វើមានធ្វើបានសម្រាប់ក្រុមគូសាគេមួយក្តាប់តូចនឹងជាអំពើបាបធ្ងន់ធ្ងរបាទអញ្ចឹងហើយបានជាអ្នកបង្កក់គាត់ចាត់ទុកទឹកវិតាល់នឹងគឺជាទឹកភ្នែកអ្នកបង្កក់មូលហេតុដែលនាំឲ្យមានទំនាស់ដីធ្លីនៅតំបន់បង្កក់ដោះស្រាយមិនចេញនេះគឺដោយសារតែរដ្ឋាភិបាលបានសម្រេចផ្ដល់ការវិនិយោគក្រោមហេតុផលថាសម្បទានដីសេដ្ឋកិច្ចកាលពីឆ្នាំ2007រយៈពេល99ឆ្នាំក្រុមហ៊ុនដែលទទួលបានសិទ្ធិវិនិយោគនេះគឺបានទៅលើក្រុមហ៊ុនដែលជាមនុស្សជិតស្និទ្ធនឹងលោកហ៊ុនសែនឈ្មោះក្រុមហ៊ុនស៊ូកាគូរបស់សមាជិកប្រសិទ្ធិអចវសាគឺលោកឡៅមេងខិនមកពីខាងគណបកប្រជាជនកម្ពុជាអស់រយៈពេលប្រមាណ10ឆ្នាំកន្លងមកនេះប្រជាពលរដ្ឋរាប់រយគ្រួសារបានក្លាយទៅជាជនរងគ្រោះរហូតមកដល់សពថ្ងៃហើយក្នុងចំណោមនោះម្ចាស់ដីខ្លះធ្លាប់រងការវាយជេរប្រមាថនិងជាប់ពន្ធនាគារឥតលហេតុថែមទៀតផងសកម្មជនបង្កក់ក៏បានបញ្ជាក់អំពីមូលហេតុនៃការបង្កើតសារដែលថាទឹកបរិសុទ្ធវីតាល់គឺជាទឹកភ្នែកអ្នកបង្កក់នេះ
ជាទម្រង់នៃការតស៊ូមតិតាមបែបអហិង្សាប្រឆាំងនឹងការរំលោភដោយធ្លីរបស់ប្រជាពលរដ្ឋដោយការបញ្ជាក់របស់លោកសៀភិរមដែរសកម្មជនដីធ្លីជាស្ត្រីមួយរូបមានភាសាថាសារនេះគឺជាការអំពាវនាវមួយឲ្យមហាជនទូទៅដែលស្រឡាញ់យុត្តិធម៌សង្គមសូមកុំទិញកុំគាំទ្រឬពិសាទឹកបរិសុទ្ធវិតានោះតែម្ដង ហើយអ្នកបង្កក់ខ្លួនឯងផ្ទាល់ក៏រួមគ្នាប្រតិកម្មមិនទិញមិនលក់ដូរមិនពិសាទឹកបរិសុទ្ធនេះឡើយចាប់តាំងពីមានចំនួនខ្លាំងក្លានៅតំបន់បង្កក់នោះ ពួកខ្ញុំក៏បានមកឃើញថាមានគេមួយចំនួនក៏បានមិនញ៉ាំទឹកបរិសុទ្ធវីតាលនឹងទេដោយសារទឹកបរិសុទ្ធវីតាលនឹងគឺម្ចាស់នឹងបានរំលោភទឹកជាពលរដ្ឋយ៉ាងធ្ងន់ធ្ងរពាក់ព័ន្ធនឹងបញ្ហាដីធ្លីនៅតំបន់អង្គរហើយពួកខ្ញុំក៏បានព្យាយាមដោយពីខ្លួនឯងតែម្ដងគឺមិនញ៉ាំទឹកបរិសុទ្ធនឹងវីតាលនឹងទេហើយយើងក៏តែងប្រាប់ទៅអ្នកដទៃទេថាបើសិនជាអ្នកចង់ឲ្យការលើកស្ទួយសិទ្ធិមនុស្សនៅក្ន
ปัจจุบันคืออันยังเตะตักสวิตาลโดยสารตักสวิมาจากกรมหุ่นนั่งให้ได้ถวายปู่ยืนชื่อจับปลาคณีสกอไฮรูจิตลากาไฮนั่ง อาซีสไรในบรรทอนอาชไวน์โรกาชายตอปีมาจากกรมหุ่นตักบริษัทวิตาหรือโลกลาวเมนคินจุ่มวันเรื่องนี้บานดาลาวเจกาเป็นไฮอัตตีมาไพ่ปรมไว้ไข่แมกราตัวอย่างนากระดิสกามาจุนในทะเลในตำบลบังเกาะดาดาบานมาจากเจตหากาบรรจุนซาสมอยโจรวมจิมวยดังเนี้ยบังเกาะดอยเปฮิกามันปลาตักบริษัทวิตาขนมลงเปลือกจึงใบชนามองนี้คือมันบานทัวร์จีซาธนะขนมตรงเตยทมโนเต ได้ปวกกอดทัวตามรายการบรรจุซาตามรายสังกูเฟซบุ๊กดาวเซียมสกัดปนนอปนตายเมียนกาจับร้อมกอมโจซาโนจันไอยังกรามันแต่สัญญาซาติดตัวยังอับบานเตอร์ไอไวจีตลุมตะเลยเราดัชนีเมียนกาดาโคสนาหรือก็การสับสายตามไปช่วยเกือบเมียนเอกยังก่อนละยังมีเซตตามประกอบสังกูเฟซบุ๊กหรือก็ยังทัวการเผาให้เรายังมันยีคาตามไปจากกรมหุ่นตักเซ็ตมันคือจีนอันนา ไอ้สิบโอสกรรมพิเศษเช่นที่คือยังมีเตะไอ้น้องหนูได้เนี่ยใส่เตะบันนี้ตอนนั้นก่อนคือจีนยังมีเซย์ยังไปทาตักสปิตาคือจีตักในอยู่ระหว่างเนี่ยบังเกิดนั่นคือเนี่ยใส่เตะบันนี้ก็บางที่ยังเซย์มีเซย์ตามอย่างตรงปอสกุลไปสมบูรณ์ก็ดูตัวก่อนยิ่งซาปอร์มีจมูกนั่นซาปอร์มีเปียปอนจมูกนั่นกรมหุ่นลันกรมหุ่นสกัดกุ้ยนั่นจังนะจ้าเนี่ยศึกษาสาวจีรุกกาอาภิวัตสังคมลูกบันดัตเมนีก่อสมก่อเคยนาทา เบฮิกามันปราประพลตพอลไว้มวยนุคือจีรบเบียตอสูมาเตะมายางดอยอาหังสาหรือดอยซอนเตวิธีดับใบสมนายกามันเป็นเจ็ดจมพัวพลตพอลนุแต่มาจ้าพลตกรรมเมียนจอบแปะปอนนึงจมลูกเอาไว้มวยในครั้งสังกุมหรือจองเตรียมตีอาเมียนกาพลาดโดปัญหาไว้มวยได้มนุษย์เพจานมันเป็นเจ็ดนั่งดับใบบอมราพอประย้อยดอปูรับเพจาน โลกสังเกตเคยเจตหาตมรงต่อสู้มาเตะแบบนี้เกิดยมทัวจานในขนมปฏิกรรมวิจิตรการทัวแปรฮิกาแบบนี้หากกำปองจับดามนั่งเนื้อเมียนกับรัฐในลอยเดียร์ไซเคิลการสอบซาดอกประสงค์การสอบซาในทัวตะลุงตะลีทางเมียนประสบกับเทียบเมียนเกียร์รัชนาสัมปองอีกครั้งเท่านั้นเดียร์อภิปรายเมียนนั่นหมายความว่าเดียร์ไอเทอร์กำปองดังกระอาคารก็ไอดูระลึกประสงค์เกียร์ การฟื้นเรื่องวิญญาณเสียหายทำให้ตัดตัวขลังเชื่อมบานหรือโซเปียนั้นทำให้จีนการใจใจแต่จราจรหลายนะเอาอย่าไปตามใครจนเป็นในบัตรบองไอ้ยืมเติมหรือไอ้ยืมลุกตะไวตาติดตาในบัตรบองมีการปุ่มใจกับตั้งลุกอัตราเจริญการครอบครัวตามใครมาทั้งนั้นลุกตะมาใครมันเอาอย่างนั้นเติมเติมคะแนนนู่นได้ก็เมียนซามูจิตได้ได้ในเยธาสกอร์ชิม คือจะพอสกอมปื้อได้กรมหุ่นไอกระจุนผลัดในเลือดตะไนพุ่มกอพอดำน้ำได้จะเยื่อเชียมปวดไกลกอบานบังกอบังการหลายต่อจำนวนมหาวิปนตาตะบานกรมหุ่นปลาอมนัดกำลังอาญาโถมกบันไดปูกอดเจงแจงอายุติทอหอยยกได้ดมมอนุตอาภิวัตดำอมปื้อผลัดสกอทัวเมียนทัวบ้างได้จิโรกรอมสละอาภิวัตหรือได้สามเตียนเศรษฐกิจโดยเชนเดอร์ดมมอนคละในขาดเกาะกงขาดกำปองสปื้อในขาดประวิเฮจิดำ ปวดได้รองครูได้พลัดกรรมสกอมเปิลนี้นางองกาออนตราจิตมวยจำนวนบานอมปิวเนื้อกมอยตีปซาออนตราจิตตัวตินสกอมเปิลได้เมียนประพบจังปีดับบอนได้เมียนจำนวนได้คลีนางเมียนกาหลุมลบสถิมุทโธนโถโดยขณีนางการในกาอมปิวนิวออนเปฮิกากลมกลมโตรตักบริษัทวิตาได้กิจจับตกทาจิตตักพเนจรบอนแนรองครูขนงจำนวนได้คลีในดับบอนบังเกาะ
ខ្ញុំសេកបណ្ឌិតអាស៊ីសេរីពីរដ្ឋធានី Washington បានលោកនាងប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីប្រជាសហគមន៍នៅស្រុកឆែបនិងស្រុកជ័យសែនខេត្តព្រះវិហារព្រួយបារម្ភពីវាសនាប្រិយឈើនៅក្នុងតំបន់ប្រិយសហគមន៍ដែលពួកគាត់បានស្នើសុំអាជ្ញាធរឲ្យរក្សាទុកក្តីបារម្ភនេះដោយសារក្រុមហ៊ុនប្រមូលឈើមួយនៅតំបន់នោះនៅតែបន្តកាប់ឈើនិងជួលពលរដ្ឋឲ្យចូលកាប់ឈើក្នុងតំបន់ប្រិយសហគមន៍ដោយខុសច្បាប់ប្រជាសហគមន៍បានរាយការណ៍និងចាប់បទល្មើសបញ្ជូនទៅមន្ត្រីជំនាញក៏ប៉ុន្តែមិនមានប្រសិទ្ធភាពនោះទេប្រជាសហគមន៍ស្នើសុំឲ្យអាជ្ញាធរខេត្តនិងរដ្ឋមន្ត្រីក្រសួងពាក់ព័ន្ធចាត់វិធានការទៅលើក្រុមជនល្មើសនិងក្រុមហ៊ុនមួយឈ្មោះ Didok ឬក្រុមហ៊ុនសំអឿនសវណ្ណដែលពួកគាត់ចោទថាក្រុមហ៊ុននេះកំពុងបំផ្លាញព្រៃឈើនៅក្នុងតំបន់ព្រៃសហគមន៍សាមគ្គីសង្កែ2បន្ថែមពីនេះពួកគេស្នើសុំឲ្យរដ្ឋាភិបាលកំណត់ឲ្យបានជាក់លាក់រវាងដីរបស់ក្រុមហ៊ុនចិននៅតំបន់នោះនិងដីសហគមន៍ព្រមទាំងដីរបស់ប្រជាពលរដ្ឋផងដែរលើពីនេះទៀតអាជ្ញាធរខេត្តឬថ្នាក់ក្រសួងក៏បីចេញលិខិតណាមួយដើម្បីប្រកាសដីសហគមន៍ឲ្យប្រជាពលរដ្ឋជាផ្លូវការនិងត្រូវប្រកាសជាទូទៅតំណាងសហគមន៍ឃុំសង្កែ2លោកផាវយ៉នមានប្រសាសន៍ថាដីសហគមន៍សាមគ្គីសង្កែ2ផ្ដល់ផលប្រយោជន៍ជាច្រើនដល់ប្រជាពលរដ្ឋនៅក្នុងឃុំសង្កែ2ស្រុកឆែបជាង300គ្រួសារនិងពលរដ្ឋនៅឃុំតស៊ូស្រុកសែនជ័យជាច្រើនគ្រួសារថែមទៀតលោកបញ្ជាក់ថាកាលពីឆ្នាំ2016ក្រុមហ៊ុនចិនឈ្មោះហេងរួយចាប់ផ្ដើមឈូសឆាយដីសហគមន៍និងដីស្រែដែលពលរដ្ឋធ្លាប់កាន់កាប់ហើយពួកគាត់បាននាំគ្នាទៅតវ៉ាជាច្រើនលើកជាច្រើនសារនិងបានខាត់គ្រឿងចាក់របស់ក្រុមហ៊ុនចិននេះទៀតផងដោយសារមានការស្នើសុំពីពលរដ្ឋនិងមើលឃើញពីអត្ថប្រយោជន៍របស់ប្រិយសហគមន៍សាមគ្គីសង្កែ2កាលពីឆ្នាំ2017កន្លងទៅអភិបាលខេត្តព្រះវិហារលោកអ៊ុនចិនដាបានប្រកាសឲ្យក្រុមហ៊ុនផ្អាកសកម្មភាពឈូសឆាយហើយប្រគល់ដីសហគមន៍ឲ្យពលរដ្ឋវិញលោកអះអាងថាត្បិតតែអាជ្ញាធរខេត្តបានប្រកាសប្រគល់ជូនពលរដ្ឋក៏ដោយក៏ប៉ុន្តែបទល្មើសកាប់បំផ្លាញព្រៃឈើនៅក្នុងតំបន់ព្រៃសហគមន៍សាមគ្គីសង្កែ2កើតមានកាន់តែច្រើនឡើងជាក់ស្ដែងក្រុមហ៊ុន Didok ឬក្រុមហ៊ុនសំអឿនសវណ្ណបានចូលកាប់ឈើនៅក្នុងតំបន់ព្រៃសហគមន៍និងបានប្រមូលទិញឈើពីជនល្មើសដែលបានចូលទៅកាប់ឈើនៅក្នុងតំបន់អភិរក្សមួយនេះជាដើមប៉ុន្តែវាផ្អាកចិនវាផ្អាកតាំងពីថ្ងៃដែលពួកខ្ញុំតវ៉ាចាប់អាអ៊ីចហ្នឹងតខាងសុគលទេអាដាមអោបាល់អ៊ុនចិនដាគាត់មកចុះជួបចរចាគាត់ថាសូមឲ្យសង្គមស្អាតកាត់ដីដែលសល់សោទាំងអស់ពួកពលរដ្ឋពួកពលរដ្ឋនៅគុំគេពីគាត់មើលឃើញការចិត្តដែងថាការបាត់បង់មែនហើយគាត់ត្រូវការអាតែតអនុផលទៅគឺប្រិយសាគមសាមគ្គីសង្កែ2ដំបងឡើយមានផ្ទៃដីជាង1500ហិកតាក៏ប៉ុន្តែបច្ចុប្បន្ននៅសល់ពីការឈូសឆាយរបស់ក្រុមហ៊ុនចិនឈ្មោះហេងរួយជាង800ហិកតាតែប៉ុណ្ណោះលោកផៅយ៉នបន្តថាបច្ចុប្បន្នអាជ្ញាធរមិនទាន់ចោះវាស់វែងឬឆ្លៀលដីសហគមន៍ជាមួយក្រុមហ៊ុននិងកាត់ចែងពីដីពលរដ្ឋឲ្យបានច្បាស់លាស់នៅឡើយនោះទេលោកបន្តថាប្រជាសហគមន៍មានភាពលំបាកនៅក្នុងកិច្ចការពីដីនិងព្រៃសហគមន៍របស់ខ្លួនព្រោះព្រៃសហគមន៍មិនទាន់មានលិខិតទទួលស្គាល់ពីអាជ្ញាធរជាផ្លូវការនៅឡើយទេស្តីងគ្នានេះតំណាងសហគមន៍ឃុំតស៊ូអ្នកស្រីហួតម៉ាលីលើកឡើងថាពួកគាត់បារម្ភណាស់ចំពោះវាសនាប្រិយសហគមន៍នៅក្នុងតំបន់ពួកគាត់រស់នៅព្រោះរងការបំផ្លិចបំផ្លាញពីសំណាក់ក្រុមជនល្មើសជាពិសេសក្រុមហ៊ុនធ្វើអាជីវកម្មឈើនៅតំបន់នោះតែម្ដងអ្នកស្រីលើកឡើងថាពេលខ្លះពលរដ្ឋហាក់អស់សង្ឃឹមដោយសារអាជ្ញាធរខេត្តពុំមានវិធានការទប់ស្កាត់ក្រុមហ៊ុនធ្វើអាជីវកម្មឈើនោះទេជាពលរដ្ឋរងាយកាត់មានកង្វល់ព្រៃឈើនោះក៏ប្រមុនធំធំមកតែកាត់ទល់ស្កាត់ទៅក៏ទប់មិនកើតនឹងគេអ្នកធំដល់ពីគេស្បែកថាគេចូលអត់បានគេឲ្យជាពលរដ្ឋមួយចំនួនដែលកើតអត់ចង់ការពារនេះអ្នកការពារអ្នកទិញឯងយើទៅក៏ចេះទៅទប់អត់ជាប់ណាលោកគ្រូហើយលំបាកមួយទៀតក្តីធ្លីដល់ពេលកើតចេះតែចូលទៅជាមួយជាពលរដ្ឋណាដែលកើតមិនសូវចេះតស៊ូការពារឯងយើទៅកាត់ឲ្យលួឲ្យឯងណាក្តីក្នុងតំបន់នោះគេប្រាប់នោះក៏គេទីលក់ដោយសារក៏ខ្លាចចិត្តមិនសង្ឃឹមចិត្តអីពេលអ្នកការពារគេចេះតែហន់ថយអាស៊ីសេរីមិនអាចតកតងតំណាងក្រុមហ៊ុន Didok ឬក្រុមហ៊ុនសំអឿនសវណ្ណនិងអភិបាលខេត្តព្រះវិហារលោកអ៊ុនចន្ទាដើម្បីបំភ្លឺជុំវិញរឿងនេះបានទេកាលពីថ្ងៃទី28មករា
กาปิคายกัญญาឆ្នាំ 2017 อภิบาลโรงខេត្តព្រះវិហារលោកអ៊ុងវុទ្ធី បានចេញលិខិតមួយឆ្លើយតបទៅនឹងសំណើសុំដីជាង 1000 ហិកតានៅឃុំសង្កែ 2 ទុកសម្រាប់សហគមន៍ចំនួន 3 ភូមិប្រើប្រាស់គឺអាជ្ញាធរមិនទាន់សម្រេចបែបណានៅឡើយទេដោយសារដីតំបន់នោះជាប់ពាក់ព័ន្ធដីក្រុមហ៊ុនចិនឈ្មោះហេងរួយ លេខនោះស្នើសុំឲ្យតំណាងសហគមន៍ជួបពិភាក្សាជាមួយក្រុមហ៊ុនចិនដែលមានកិច្ចសហការជាមួយមន្ត្រីមន្ទីរកសិកម្មនិងខណ្ឌរដ្ឋបាលព្រៃឈើខេត្តព្រះវិហារតំណាងសហគមន៍អះអាងថាក្រុមហ៊ុនសំអឿនសវណ្ណមានសិទ្ធិធ្វើអាជីវកម្មកាប់ឈើនៅទូទាំងស្រុកឆែបនិងអាចមាននៅតំបន់ផ្សេងទៀតកាលពីខែសីហាឆ្នាំ 2017 សហគមន៍ភូមិប្រមេស្រុកត្បែងមានជ័យជាច្រើនគ្រួសារបានប្តឹងមេដៃដាក់ញត្តិទៅរដ្ឋាភិបាល ឲ្យដកអាជ្ញាប័ណ្ណក្រុមហ៊ុនសម្បត្តិសេដ្ឋកិច្ចចិនឈ្មោះហេងហ្វូដែលវិនិយោគដាំអំពៅនៅខេត្តព្រះវិហារមានទំហំផ្ទៃដីជាង 42,000 ហិកតាក្រុមហ៊ុននេះគឺជាក្រុមហ៊ុនមេដែលមានក្រុមហ៊ុនបុត្រសម្ព័ន្ធចំនួន 5 ផ្សេងទៀតរួមមានក្រុមហ៊ុនឡាងហ្វេងក្រុមហ៊ុនរួយហ្វេងក្រុមហ៊ុនហេងនុងក្រុមហ៊ុនហេងរួយនិងក្រុមហ៊ុនហេងយូវត្តមានរបស់ក្រុមហ៊ុនទាំងនេះបានធ្វើឲ្យប៉ះពាល់ដល់ជីវភាពរបស់ប្រជាពលរដ្ឋជាច្រើនស្រុកនៅក្នុងខេត្តព្រះវិហារដូចជាស្រុកឆែបស្រុកជ័យសែន និងស្រុកត្បែងមានជ័យជាដើមសហគមន៍ចោទថាក្រុមហ៊ុនទាំងនេះមិនត្រឹមតែធ្វើឲ្យប៉ះពាល់ដល់បរិស្ថានធម្មជាតិប៉ុណ្ណោះទេគឺថែមទាំងធ្វើឲ្យបាត់បង់ដីស្រែចម្ការកន្លែងគោរពបូជាសពបុព្វបុរសរបស់ពលរដ្ឋជនជាតិដើមភាគតិចព្រមទាំងបាត់បង់កន្លែងប្រកបរបរចិញ្ចឹមជីវិតរបស់ពួកគាត់ទៀតផងជាងនេះទៅទៀតតំបន់ក្រុមហ៊ុនចិនកំពុងគ្រប់គ្រងមួយនេះគឺជាទីតាំងបុរីប្រវត្តិសាស្ត្រដ៏សំខាន់មួយ សម្រាប់ការសិក្សាស្រាវជ្រាវពីជីវិតមនុស្សសម័យបុរាណតាមរយៈការធ្វើកំណាយរុករកសម្ភារៈប្រើប្រាស់និងបំណែកសាសនមនុស្សសម័យបុរាណជាដើមអ្នកសម្របសម្រួលកម្មវិធីកសាងសមត្ថភាពសហគមន៍នៃអង្គការពន្លកខ្មែរខេត្តព្រះវិហារលោកពឹកសុភ័ណ្ឌមានប្រសាសន៍ថាការបណ្តេញបណ្តោយឲ្យក្រុមហ៊ុនឌីដុកឬក្រុមហ៊ុនសំអឿនសវណ្ណចូលកាប់ឈើនៅតំបន់ព្រៃសហគមន៍ ហាក់ផ្ទុយគ្នាទៅនឹងយន្តការរបស់អាជ្ញាធរខេត្តនិងមន្ត្រីជំនាញដែលបានខិតខំដោះស្រាយជាមួយពលរដ្ឋលោកមើលឃើញថាយុទ្ធសាស្ត្របែបនេះគឺជាយុទ្ធសាស្ត្រដើម្បីយកដីសហគមន៍និងដីស្រែរបស់អ្នកស្រុកឲ្យទៅក្រុមហ៊ុនចិនតែប៉ុណ្ណោះ វាមិនមែនត្រឹមតែអស់ព្រៃសហគមន៍ដែលគាត់ស្នើសុំនោះប៉ុន្តែដីស្រែដីចម្ការដីកន្លែងធ្វើកោទុនធានផ្សេងៗវានឹងអស់ក្បិតអីគោលដៅរបស់គេគឺគោលដៅគេយកដីប៉ុន្តែក្នុងជំហាននំងនេះគេត្រូវយកឈើពោកតំបន់នឹងវាតំបន់ស្ថិតនៅក្នុងផែនទីប្លង់ផែនទីរបស់ក្រុមហ៊ុនហេងហ្វូក្រុមហ៊ុនហេងរយហេងនុងហេងយូនោះណាបាទដល់ចឹងទៅគេគ្រាន់តែថាគេប្រឹងព្យាយាមកាប់ឈើនឹងឲ្យ ពីដីគេងាយនឹងបកស្រាយថាវាលែងមានព្រៃហើយវាសិតតែដីទំនេរសិតតែដីចោលទេអីចឹងគឺក្រុមហ៊ុនគេនឹងយកមន្ត្រីសង្គមស៊ីវិលដដែលមើលឃើញថាប្រជាពលរដ្ឋនៅតំបន់នោះនឹងរងផលប៉ះពាល់ធ្ងន់ធ្ងរព្រោះត្រូវបាត់បង់ព្រៃនិងដីសម្រាប់អាស្រ័យផលលោកបន្ថែមថាសកម្មភាពរបស់ក្រុមហ៊ុនចិនគឺផ្ទុយពីគោលនយោបាយស្បែកខ្លារបស់រដ្ឋាភិបាលដែលតម្រូវឲ្យកាត់ជ្រឿដីចេញពីតំបន់ទាំងឡាយណាដែលប៉ះពាល់ដី
ាដីនោះទុកជូនពលរដ្ឋស្ត្រីជនជាតិចាមម្នាក់រស់នៅឃុំស្វាយឃ្លាំងស្រុកក្រូចឆ្មាខេត្តត្បូងឃ្មុំបានរៀបរាប់ពីខ្សែជីវិតរបស់ខ្លួនដែលបានចេញទៅធ្វើការងារនៅប្រទេសអារ៉ាប៊ីសាអូឌីតអស់រយៈពេលជាង10ឆ្នាំស្ត្រីរូបនោះបញ្ជាក់ថាគាត់បានទៅធ្វើការនៅប្រទេសអារ៉ាប៊ីសាអូឌីតនេះដោយបានផ្លាស់ប្ដូរម្ចាស់ផ្ទះពីមួយទៅមួយក្រោយពីរត់គេចពីម្ចាស់ផ្ទះទី1ដែលអ្នកស្រីមិនអាចទ្រាំនៅបានដោយការធ្វើបាបតើខ្សែជីវិតរបស់ស្ត្រីរូបនោះមានប្រវត្តិបែបណានិងជួបបញ្ហាយ៉ាងណាខ្លះក្នុងអំឡុងពេលទៅធ្វើការនៅក្រៅប្រទេសនេះសូមអញ្ជើញលោកនាងស្ដាប់សេចក្តីរាយការណ៍របស់លោកមួងណារ៉េតជុំវិញរឿងរ៉ាវនេះដូចតទៅស្ត្រីជនជាតិចាមរស់នៅស្រុកក្រូចឆ្មាខេត្តត្បូងឃ្មុំដែលបានទៅធ្វើការនៅប្រទេសអារ៉ាប៊ីសាអូឌីតជាង10ឆ្នាំយល់ថាជីវិតរបស់គាត់ជួបនៅបញ្ហាលំបាកជាច្រើននៅក្នុងអំឡុងពេលធ្វើការជាស្ត្រីបម្រើការតាមផ្ទះអ្នកស្រីថាគាត់ត្រូវធ្វើការស្ទើរគ្មានពេលសម្រាកហូបចុកក៏មិនគ្រប់គ្រាន់ហើយប្រាក់ខែក៏មិនបានបើកអ្នកស្រីអេងពៅអាយុ35ឆ្នាំរៀបរាប់ថាមូលហេតុដែលអ្នកស្រីសម្រេចចិត្តចាកចេញពីស្រុកកំណើតទៅធ្វើការនៅឯប្រទេសអារ៉ាប៊ីសាអូឌីតកាលពីឆ្នាំ2005នោះគឺដោយសារតែភាពក្រីក្រនៅក្នុងគ្រួសារ
អ្នកស្រីនៅចាំបានថាកាលនោះគឺទៅតាមរយៈក្រុមហ៊ុនមួយរបស់លោកអាម៉ាត់យ៉ាហ្យាដែលជាអតីតរដ្ឋលេខាធិការក្រសួងសង្គមកិច្ចកាលនោះអ្នកភូមិរបស់គាត់ទៅចំនួន 3នាក់ព្រមទាំងមានស្ត្រីជនជាតិចាមជាច្រើនទៀតបានទៅជាមួយគ្នាក៏ប៉ុន្តែពេលទៅដល់ប្រទេសអារ៉ាប៊ីសាអូឌីតគឺពួកគាត់ត្រូវបានគេបញ្ជូនទៅធ្វើការតាមផ្ទះរៀងៗខ្លួនហើយមិនដែលបានជួបគ្នានោះឡើយ ប្រភពដដែលបន្តទៀតថាទៅធ្វើការជាស្ត្រីមេផ្ទះនៅប្រទេសអារ៉ាប៊ីសាអូឌីតគឺទទួលបានប្រាក់ខែចំនួន 700 រៀលស្មើនឹង ប្រហែល 186 ដុល្លារសហរដ្ឋអាមេរិកក្នុងមួយខែរយៈពេល 7 ខែដំបូងម្ចាស់ផ្ទះទី 1 បានបើកប្រាក់ខែគ្រប់ចំនួនឲ្យអ្នកស្រីបន្ទាប់មកថៅកែទី 1 នេះបានប្រាប់អ្នកស្រីឲ្យប្រមូលអីវ៉ាន់និងបញ្ជូនគាត់ទៅធ្វើការនៅកន្លែងផ្សេងដោយមិនដឹងពីមូលហេតុនិងមិនដឹងថាទៅកន្លែងណា មយ៉ាងក៏មិនដឹងថាគេលក់អ្នកស្រីឬក៏យ៉ាងណានោះដែរគេជូនទៅកន្លែងមួយទៅកន្លែងមួយទៀតចាប់ដើមមកតែទី2ហ្នឹងខ្ញុំមកនៅបានទី2ខែខ្ញុំមកក៏សុំវាបើកប្រាក់ខែវាថាអត់ទាន់បានទេវាយាយដោះស្រាយថាតែសញ្ជាតិថាទៅនេះហ្នឹងអត់ទាន់បានបើកប្រាក់ខែវាមានបញ្ហាអញ្ចឹងបញ្ហាចោលពួកខ្ញុំមកក៏ជឿវាទៅរួចទៅខ្ញុំនៅបានទី2ខែដល់ទី2ខែ3អាទិត្យអញ្ចឹងវានៅក៏ឡើងក្នុងបន្ទុកខ្ញុំទៅរ
ប្រពន្ធដដែលបានបន្តរៀបរាប់ថាម្ចាស់ផ្ទះឬថៅកែទី2នេះហើយដែលឲ្យគាត់ធ្វើការលើសម៉ោងរាល់ថ្ងៃ ក្រោយពេលនៅបម្រើម្ចាស់ផ្ទះទី2នេះបានប្រមាណ10ឆ្នាំអ្នកស្រីសម្រេចចិត្តរត់ចេញពីផ្ទះនោះ គឺនៅក្នុងពិធីបុណ្យសាសនាអ៊ីស្លាមរ៉ាម៉ាដនស្របពេលដែលម្ចាស់ផ្ទះកំពុងតែជាប់រវល់ជួបជុំសាច់ញាតិរបស់ពួកគាត់ក្រោយពីរត់ចេញហើយអ្នកស្រីក៏បានទៅរកកិច្ចអន្តរាគមន៍ពីប៉ូលីសចេញពីការិយាល័យប៉ូលីសអ្នកស្រីក៏បានជួបគ្រួសារស្ត្រីម្នាក់ហើយព្រមទទួលគាត់ឲ្យរស់នៅជាមួយក៏ប៉ុន្តែម្ចាស់ផ្ទះទី3គេមិនបានផ្ដល់ប្រាក់ខែឲ្យឡើយដោយគេផ្ដល់កន្លែងស្នាក់នៅហូបចុក ស្លៀកពាក់នឹងព្យាបាលជំងឺពេលឈឺថ្កាត់ជាដើមតែប៉ុណ្ណោះនៅជាមួយម្ចាស់ផ្ទះទី3រយៈពេល2ឆ្នាំទើបអាចតាក់ទងមកគ្រួសារនៅឯស្រុកខ្មែរឲ្យជួយអ្នកស្រីត្រឡប់មកស្រុកកំណើតវិញបាន ខ្ញុំអរសង្ឃឹមមែនតើខ្ញុំអរសង្ឃឹមថាគ្មានពេលមកមកគុំទៅឡមកស្រុកខ្មែរវិញទៅពូខ្ញុំអរសង្ឃឹមមែនតើខ្ញុំគិតថាខ្ញុំស្លាប់នៅស្រុកគេនឹងហើយចាពេលនេះខ្ញុំបានវល់មកស្រុកខ្មែរវិញបានជួបក្រុមគ្រួសារខ្ញុំខ្ញុំស្រេចអរសង្ឃឹមមែនតើខ្ញុំគិតថាអាចទៅបានមកដល់ស្រុកខ្មែរវិញអញ្ចឹងលែងទៅទៀតហើយខ្ញុំសុខចិត្តនៅរស់ស៊ីលើផ្ទះខ្មែរខ្ញុំស្ថិតទៅផ្ទះគេទៀតហើយម្ដាយ
អ្នកស្រីរំលឹកថាកូនស្រីរបស់គាត់ម្នាក់នេះគឺជាក្មេងកំព្រាដែលគាត់បានសុំពីមនុស្សចាស់ម្នាក់យកមកចិញ្ចឹមក្រោយមកអ្នកស្រីក៏បានរៀបចំឲ្យមានគ្រួសារជាមួយក្មួយបង្កើតរបស់គាត់ដោយសារតែជីវភាពលំបាកពេកទើបអ្នកស្រីនិងគ្រួសារសុខចិត្តឲ្យកូនស្រីទៅធ្វើការងារនៅក្រៅប្រទេសក៏ប៉ុន្តែបែរជាបន្សល់ទុកនៅវិបត្តិសារីសម្រាប់គ្រួសារអ្នកស្រីទៅវិញ មានអារម្មណ៍ដោយថាជឿចាប់ជឿចាប់ធ្ងន់ធ្ងរមែនតើណាបងដោយថាយើងមិនដោយថាអធម្មតាតើយើងខ្វះថាវិការប្រើប្រាស់នឹងយើងអស់សង្ឃឹមគ្រប់ច្រកលហោឧទាហរណ៍អញ្ចឹងដឹកកូនអនុតូនមានតការស្រកទឹកភ្នែកប៉ុណ្ណឹងស្ត្រីរូបនេះអះអាងថាក្រោយពេលទទួលបានដំណឹងពីកូនស្រីថានៅរស់រៀនមានជីវិតនៅប្រទេសអារ៉ាប៊ីសាអូឌីតនៅឡើយកាលពីឆ្នាំ2017អ្នកស្រីក៏បានសុំអន្តរាគមន៍ទៅលោកអូស្មានហាសាន់ ក្រោយមកគេបាននាំអ្នកស្រីអេងពៅទៅរស់នៅមណ្ឌលមួយកន្លែងក្នុងប្រទេសនេះអស់រយៈពេលប្រមាណ4ខែទើបអាចនាំមកស្រុកខ្មែរវិញបានម្ដាយចិញ្ចឹមដដែលស្នើសុំឲ្យរដ្ឋាភិបាលកម្ពុជាជួយរកយុត្តិធម៌និងទាមទារយកប្រាក់ខែដែលកូនរបស់ខ្លួនបានទៅធ្វើការងារជាង10ឆ្នាំនៅក្រៅប្រទេសឲ្យបានគ្រប់ចំនួនមកវិញអ្នកស្រីអេងពៅត្រូវបានគេជួយសង្គ្រោះនិងបញ្ជូនមកដល់ប្រទេសកម្ពុជាកាលពីថ្ងៃទី11ខែមករាឆ្នាំ2018 កាលពីខែកក្កដាឆ្នាំ2005អតីតរដ្ឋមន្ត្រីក្រសួងការងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈនាពេលនោះគឺលោកញ៉េបប៊ុនចិនបានចេញសេចក្តីប្រកាសស្ដីពីការអនុញ្ញាតឲ្យក្រុមហ៊ុនមួយឈ្មោះថា Accept Group របស់លោកអាម៉ាត់យ៉ាយ៉ាដើម្បីជ្រើសរើសបណ្ដុះបណ្ដាលបញ្ជូននិងគ្រប់គ្រងពលករកម្ពុជាទៅធ្វើការនៅប្រទេសអារ៉ាប៊ីសាអូឌីតប្រកាសនេះមានសុពលភាពរយៈពេល2ឆ្នាំហើយក្រុមហ៊ុនត្រូវធ្វើរបាយការណ៍ជូនក្រសួងតាមការណែនាំ
ใบคายกลายมอกคือในทางไอตีมาเพย์พรัมปีคายกัญญา อัตตัยตะรัฐมนตรีดอดายล์บานจึงลิขิตมวยตะจูนประเทียนกรมฮุน Accept Group สไดปิกาปะบันดาอาซันจมพัวดำนาการเชื่อเรื่องนังบรรจูนปลกอปลการณีเติร์ทเพื่อการในประเทศอาหรับีซาอุดีในขนงลิขิตนุบัญชีธาไดซาไตรรัฐพิบาลประเทศเตียงปีมันต้อนบานริบจอมกู้การหนึ่งและคันการเงียสไดปิกาพลัดประตูหนึ่งปราบปรามกำลังปลการจมวยขึ้นนี่ในลายแต่โตแต่หนึ่งปัญหานี้ลูกอาหมัดยะยะได้ก้าวปีเปิลทำไมนี่ ត្រូវបានដកចេញពីក្រសួងសង្គមកិច្ចនៅក្រៅពេលដែលលោកបានតវ៉ាមិនអោយសាលាក្រុងធ្វើផ្លូវកាត់វិហីអ៊ីស្លាមបង្កក់នោះអះអាងថាការបញ្ជូនពលករទៅធ្វើការងារនៅប្រទេសអារ៉ាប៊ីសាអូឌីតនៅពេលនោះគឺធ្វើឡើងស្របច្បាប់គ្មានទម្រង់ជាការជួញដូរកម្លាំងពលកម្មអ្វីនោះទេលើសពីនេះទៅទៀតលោកមានគោលបំណងជួយឲ្យពួកគាត់មានការងារធ្វើមានប្រាក់ចំណូលច្រើនដើម្បីជួយគ្រួសារតែប៉ុណ្ណោះ ប៉ុន្តែដោយសារតែរដ្ឋមន្ត្រីក្រសួងការងារនេះពេលនោះផ្អាកអាជ្ញាប័ណ្ណក្រុមហ៊ុនរបស់លោកទើបធ្វើឲ្យខាងលោកពិបាកតាក់ទងជាមួយនឹងពលករទាំងនោះនិងមិនដឹងថាមានរឿងអ្វីកើតឡើងចំពោះពួកគាត់នៅទីនោះឡើយជាមួយគ្នានេះមានពលករមួយចំនួនបានផ្ញើប្រាក់ជាច្រើនមកកាន់គ្រួសារនិងជួយលើកស្ទួយសេដ្ឋកិច្ចគ្រួសារហើយក៏គ្មានបញ្ហាអ្វីកើតឡើងនោះដែរ លោកងឿងឆ្ងល់តបិតមានបរិះម្នាក់ដែលបានទៅទទួលអ្នកស្រីអេងពៅអះអាងថាខ្លួនជាប្តីរបស់អ្នកស្រីក៏ប៉ុន្តែពេលដែលលោកបញ្ជូនអ្នកស្រីអេងពៅទៅប្រទេសអារ៉ាប៊ីសាអូឌីតនៅពេលនោះគឺបញ្ជូនទៅនៅក្នុងស្ថានភាពដែលអ្នកស្រីនៅលីវ ទូបំណងរបស់ខ្ញុំចង់ឲ្យខ្មែរយើងមានការងារធ្វើមានបិណ្ឌខំមានប្រាក់ចំណូលដើម្បីទៅជាសំបានដើម្បីរកស៊ីដាក់នឹងឡាក់ក្រៅពីត្រឡប់មកពីស៊ីមកវិញខ្ញុំអត់មានទូបំណងអីអាក្រក់ទេកាលហ្នឹងខ្ញុំព្រះជាតំណាងរាហើយម្ល៉េះហើយអ្នកដែលចាត់ប្រកាន់ខ្ញុំហ្នឹងគឺអស់ពីគូក្បាលរបស់ខ្ញុំគូក្បាលរបស់ខ្ញុំគឺផ្សេងហើយដូច្នេះហើយខ្ញុំសូមអភ័យទោសដល់អ្នកអចិន្ត្រយ៍ស្រួរសូមអភ័យទោសដ
ពលករនីដែលលោកបានបញ្ជូនទៅប្រទេសអារ៉ាប៊ីសាអូឌីតគឺពួកគេមកស្រុកកំណើតវិញស្ទើរតែអស់ហើយក៏ប៉ុន្តែលោកប៉ាន់ស្មានថាអាចនៅសល់4ឬក៏5នាក់ទៀតយ៉ាងណាក៏ដោយលោកសោកស្ដាយចំពោះរឿងហេតុអាក្រក់ដែលបានកើតឡើងទៅលើជនរងគ្រោះមួយចំនួនហើយលោកបានបញ្ជាក់ថាពួកគេអាចជួបពិភាក្សាជាមួយលោកបាន បន្ថែមពីនេះប្រសិនបើមានគ្រួសារជនរងគ្រោះមករកកិច្ចអន្តរាគមន៍ពីករណីបាត់ដំណឹងសមាជិករបស់ពួកគេដែលធ្លាប់បានទៅធ្វើការតាមរយៈភ្នាក់ងារក្រុមហ៊ុនរបស់លោកនៅឯក្រៅប្រទេសនេះលោកថានឹងធ្វើដំណើរទៅប្រទេសនោះដើម្បីស្រាវជ្រាវផ្ទាល់តែម្ដងលោកអាម៉ាត់យ៉ាយ៉ាអះអាងថាលោកក៏បានជួយស្ត្រីរងគ្រោះរូបនេះនិងស្ត្រីម្នាក់មុនតាមនីតិវិធីមួយចំនួនដែរ លោកនេះខ្ញុំចង់ទៅផ្ទាល់មកបើមានអីខាតលោកនេះសូមឲ្យតែអេងទៅនឹងក៏ដោយអ្នកមុនក៏ដោយបើខ្ញុំអត់បានមកដែរខ្ញុំជួយដូចមើលខ្ញុំជួយផ្ដាល់ឈ្មោះមែនតើខ្ញុំជួយផ្ដាល់ថ្ងៃចេញដំណើរខ្ញុំជួយផ្ដាល់ប៉ាសពតលុយប្រមាណហើយស្ប៉ុនស័រឈ្មោះអីនេះទីពុតឈ្មោះអីខ្ញុំផ្ដាល់ទៅឲ្យអេងទៅនឹងខ្ញុំម៉ាសសេជទៅឲ្យប្តីគាត់ផ្ទាល់នឹងឃើញទេបានគាត់ចាក់តងគេ ឲ្យធ្វើលិខិតប៉ាសេនមកកសអីខានទូតឲ្យទៅឲ្យទេបានតាមមកទាំងពីរញាក់នៅក្នុងដំណើររឿងពលករស្ត្រីជនជាតិចាមឈ្មោះអេងពៅនេះមានភាពមិនប្រក្រតីចំពោះការរៀបរាប់អំពីការធ្វើទុកបុកម្នេញនេះអ្នកស្រីអះអាងថាស្វាមីរបស់អ្នកស្រីបានធ្វើចំណាក់ស្រុកទៅប្រទេសថៃហើយត្រូវបានគេវាយធ្វើបាបរហូតដល់ស្លាប់នៅក្នុងប្រទេសថៃ លោកអាម៉ាត់យ៉ាយ៉ាអះអាងថាកាលពីលោកបញ្ជូននាងទៅធ្វើការនៅប្រទេសអារ៉ាប៊ីសាអូឌីតនោះគឺនាងមិនទាន់មានគ្រួសារទេម្យ៉ាងទៀតនៅក្នុងវីដេអូឃ្លីបមួយនៅអេប្រលៀនយន្តហោះអន្តរជាតិភ្នំពេញមានបរិសម្នាក់ទៅទទួលនាងដោយអះអាងថាជាប្តីរបស់នាងនិងមានអ្នកសារព័ត៌មាននៅក្នុងស្រុកជាច្រើនទៅសម្ភាសន៍រូបនាងរួមទាំងកូនចៅរបស់លោកអូស្មានហាសានផង នៅក្នុងវីដេអូឃ្លីបនោះនាងហាក់មិនចង់និយាយស្តីអ្វីទេក៏ប៉ុន្តែមានបរិសម្ភារៈនៅក្នុងចំណោមនោះប្រាប់នាងឲ្យឆ្លើយដូចជាប្រាប់នាងឲ្យឆ្លើយថានាងទៅធ្វើការតាមរយៈក្រុមហ៊ុនលោកអាម៉ាត់យ៉ាយ៉ាហើយឲ្យនាងឆ្លើយអំពីការធ្វើបាបនៅប្រទេសអារ៉ាប៊ីសាអូឌីតជាដើមក្រៅពីនេះទៀតនៅមានវីដេអូឃ្លីបមួយទៀតនាងបានថតនិយាយរៀបរាប់អំពីការធ្វើបាបនៅប្រទេសអារ៉ាប៊ីសាអូឌីតនេះ ក៏ប៉ុន្តែនៅក្នុងខ្សែវីដេអូនោះមានសម្លេងមនុស្សនិយាយប្រាប់ឲ្យនាងនិយាយតាមអំពីការធ្វើការនៅប្រទេសអារ៉ាប៊ីសាអូឌីតត្រូវបានគេធ្វើបាបនេះកាលពីឆ្នាំ2016រដ្ឋមន្ត្រីក្រសួងការងារកម្ពុជានិងរដ្ឋមន្ត្រីក្រសួងការងារប្រទេសអារ៉ាប៊ីសាអូឌីតបានចុះអនុស្សារណៈយោគយល់គ្នាឬក៏ហៅថា MOU នៅក្នុងការបញ្ជូនពលករខ្មែរទៅធ្វើការងារនៅឯប្រទេសមួយនេះជាថ្មីទៀត
ปัญหานี้สังคมซีเวิลบ้านเลือกล่างอัมพีกาปรุยบารัมถ้าอาจการเมียนปัญหาประชมเซ็งเซ็งจมพวกปลกกัมพูชีได้ตั้งทวีการเงียนในประเทศมวยนี้ปีปลัวสถานอภิปการเงียนในประเทศอาหรับอีซาอุดิตคืออักระเจียงประเทศมาเลเซียหนึ่งสังหะบรัย ปัจจุบันเกมันตอนดังประกอบทามีนกรมหุ่นปนมานได้กับปุ้งแต่ดำนาการนอมปลกอเติร์ทเวการในประเทศอาหรับอีซาอุดิตนุเตมันตรายังเกตสมาคมอัดหกแคตบงขมลูกเล่งเซนฮานมีนประสาทามูลหัดปรวัตนอมคณีทวีจำนาสรกคือโดยซาแต่เพียบไกรกรอจุ่มแปะบำนอลเทเนกีหนึ่งขมิ้นใดทะเลบังกอบังการพอลปิเซดำไลผลิตภัณฑ์กสิกรรมระบบปูกวัดมีนดำไลเถ้าหรือก็ขมิ้นติบซาแต่มาดอง ยังเจอท่าปูกวาดอารามอปูกวาดตูเตอร์กวาดเป็นจังเสียชงายปีตรบนาตัวเต้ปันไตกระติสะมองคำอ้อยกวาดสำไรจัดไรไตเตอร์ทัวการในตรอกเก้ดันใบระกลอยระกะเมาซองบักมนอดเมียกีลูกได้ตีได้ดักเป็นจำในเมียกีนุระบายการระบาสมาคมอัดหกแคตบงขมมไอ้ดังท่านในชั้นปีปอนดับปรำปีการในจำนาสตรอกเตอร์กระปเต้ให้สัตย์เงียดจนรองครัวหมกสนาสมอ้อยสมาคมอัดหกจุยอันตรากุมคือเมียนจำนวนดับปรำบุญการในในขนงนุเตอร์ประเทศจันปรามการณ์ไหนบ้านตรลับหมกเวงมวยการณ์ไหนเตอร์ประเทศมาเลเซียดับใบการณ์ไหนบ้านหมกเวงดับการณ์ไหนหนึ่งเตอร์ประเทศไทยมวยการณ์ไหนสมัยครูนกำปงจอบปนตเนียเกียนลายขีมบาดมงนาเรศอาซิสไรรัตนีวอชิงตัน ชีบันต่อเตอร์เตนิขีมบาดต่างสารดาสมชุนปรมีนบัญชอบ รัฐาภิบาลกัมพูชาบันสนาออยรัฐาภิบาลในประเทศอินเดียบรรจุเนี่ยอังเกตกะบอชนาทมากัมพูชีโลกคนแสนบันเซเซในเลยตั้งโพเฟซบุ๊กระบอกโลกท้ารัฐาภิบาลกัมพูชาบันสนาออยประเทศอินเดียบรรจุเนี่ยอังเกตกะบอชนาทระบอกล้วนแต่เป็นเนื้อหนึ่งตามด้านอัมพีกะบอชนาทในกัมพูชีเนื้อไทยที่มาเผยประมวลแค่กระดาษชั้นอัมพีปอนด์ตั้งประมาณใบขมุกโดยสารเดียชีประเทศประชาธิปไตยดอทโฮมุยได้อายเวียดดำไลอัมพีกะบอชนาทในกัมพูชีอัมพีเพียบสไรตรำตรึงหนึ่งยุติทวักน้อง
ប្រទេសចិនដែលជាប្រទេសកុម្មុយនីស្តគ្មានបទពិសោធន៍ក្នុងការបោះឆ្នោតបន្តិចណាសោះនោះបានសន្យាថានឹងបញ្ជូនក្រុមអ្នកអង្កេតការបោះឆ្នោតរបស់ខ្លួនមកកម្ពុជាហើយដែលមន្ត្រីជាន់ខ្ពស់នៃអង្គការឃ្លាំមើលសិទ្ធិមនុស្សអន្តរជាតិ Human Rights Watch ធ្លាប់សម្ដែងការអសន្នោជាខ្លាំងចំពោះប្រទេសកុម្មុយនីស្តមកឃ្លាំមើលដំណើរការប្រជាធិបតេយ្យនៅកម្ពុជាទៅវិញ លោកនាងកញ្ញាប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីកម្មវិធីផ្សាយរយៈពេលមួយម៉ោងនៃវិទ្យុអាស៊ីសេរីជាភាសាខ្មែរនៅពេលនេះចប់តែប៉ុណ្ណេះយើងខ្ញុំសូមជូនពរលោកនាងនិងក្រុមគ្រួសារទាំងអស់ឲ្យជួបប្រកបតែនឹងសេចក្តីសុខចម្រើនរុងរឿងកុំឲ្យឃ្លានឃ្លាតឡើយខ្ញុំបាទមានរិទ្ធខ្ញុំបាទតាំងសារ៉ាព្រមទាំងក្រុមការងារទាំងអស់នៃវិទ្យុអាស៊ីសេរីសូមអរគុណនិងសូមជម្រាបលាបាទសូមជម្រាបលា ជាអ្វីស្រ័យផ្សាយតាមរយៈរលកធាតុអាកាសខ្លីឬ shortwave តាមកម្រិតនិងកម្ពស់ដោយតទៅនេះពេលព្រឹកចាប់ពីម៉ោង 5 កន្លះដល់ម៉ោង 6 កន្លះតាមរយៈរលកធាតុអាកាសខ្លី 11850 kHz ស្មើនឹងកម្ពស់ 25m និង 9325 kHz ស្មើនឹងកម្ពស់ 32m ពេលយប់ចាប់ពីម៉ោង 7 កន្លះដល់ម៉ោង 8 កន្លះតាមរយៈរលកធាតុអាកាសខ្លី 9325 kHz ស្មើនឹងកម្ពស់ 32m និង 11750 kHz ស្មើនឹងកម្ពស់ 26m លោកអ្នកនាងក៏អាចស្ដាប់ការផ្សាយផ្ទាល់តាមប្រព័ន្ធអ៊ីនធឺណិតដោយចូលទៅកាន់គេហទំព័រ www.ofa.org/khmer ក្រៅពីនេះលោកអ្នកនាងក៏អាចអាននិងទស្សនាព័ត៌មានវិទ្យុអាស៊ីសេរីលើទូរស័ព្ទដៃរបស់លោកអ្នកផ្ទាល់ សូមលោកអ្នកនាងចូលទៅកាន់បណ្ដាញសង្គម Facebook ដែលមានអាសយដ្ឋាន www.facebook.com/rfa-cambodia និង YouTube www.youtube.com/rfa-khmer-video សូមលោកអ្នកនាងចុច Like និងចុច Subscribe ដើម្បីបានទទួលព័ត៌មានថ្មីទាន់ហេតុការណ៍និងទស្សនាវីដេអូផ្សេងៗទៀតបានគ្រប់ពេលវេលា